ជំរាបសួរសាក្រាចាជំរាបសួរបងអរគុណច្រើនសម្រាប់ការចំណាយពេលជាលើកទី2ចូលក្នុងកម្មវិធីភ្នំពេញរៀលនៅថ្ងៃនេះសូមសាក្រាណែនាំពីខ្លួនឯងផងចាបងអឺចាសួស្តីបងសារជាថ្មីនិងខ្ញុំឈ្មោះសាក្រាមកពីខាងក្រុមហ៊ុន Personal Solutions បច្ចុប្បន្នខ្ញុំជាអគ្គនាយកនៅទីនេះបងចាអរគុណបងសូមសាក្រាជួយរំលែកពីបទប្រសាទការងារកន្លងមក អឹមតេតតងនឹងមុខវិស័យនាងខេមតួគឺនាងខេមមានមុខវិស័យទាំងកាងារនៅក្នុងវិស័យឯកជននិងវិស័យសាធារណៈដោយជាទីមួយអតាំងពីខ្ញុំនាងខេមមកខ្ញុំតែងតែចូលរួមនៅក្នុងកម្មវិធីសមាជិកមួយចំនួនដូច្នេះមិនថាសមាជិកនៅក្នុងស្ថាប័នដែលជាសាខាបានរាល់អឹមតេតតងនឹងវិស័យពាណិជ្ជកម្មតេតតងនឹងវិស័យច្បាប់នាងខ្ញុំតែងតែចូលរួមជានិច្ច ដើម្បីអសិក្សានៅនៅបទពិសោធន៍មួយមុនពេលយើងឈានទៅអាជីពកាងងារដែលជាប់លាប់តើតើនៅវិស័យឯកជនយើងតែងតែដើរនៅក្នុងវិស័យមួយស្វាជ្រាវតលើផ្នែកហានថលផ្នែកកណេនីផ្នែកខាងដូចជាការដឹកនាំឬក៏គ្រប់គ្រងបុគ្គលិកក្នុងការជ្រើសរើសបុគ្គលិកជាដូច្នេះបាទ តើត້ອງជាមួយនឹងអាជីវកម្មសកម្មភាពបច្ចុប្បន្នសកម្មមានសេវាអីខ្លះដែរអើតើត້ອງនឹងវិស័យពាណិជ្ជកម្មបច្ចុប្បន្នឬក៏អាចនិយាយបានថាវាជាសេវាកម្មរបស់ក្រុមហ៊ុនខ្ញុំផ្ទាល់គឺ First Solution គ្រប់គ្រងតម្រូវការប្រឹក្សាយុបល់ថាធ្វើយ៉ាងម៉េចអាចគ្រប់គ្រងបុគ្គលិកបានល្អធ្វើយ៉ាងម៉េចអាចជ្រើសរើសបុគ្គលិកបានលឿនហើយប្រកបដោយគុណភាពខ្ពស់ ហើយអឺធ្វើយ៉ាងម៉េចគាត់អាចគ្រប់គ្រងបុគ្គលិកទៅគឺមានប្រសិទ្ធភាពចឹងបងប្អូនទាំងអស់គ្នាដែលគាត់តែងតែជួយយកសេវាកម្មហ្នឹងគឺគាត់តែងតែជួយយកសេវាកម្មនៅវិស័យជ្រើសរើសបុគ្គលិកនិងសេវាកម្មផ្ដល់ប្រឹក្សាខាងផ្នែកពាណិជ្ជកម្មបងបាទកន្លងមកខាងសក្ការៈបានផ្ដល់សេវាកម្មអីទៅអតេតជនខ្លះដែលគាត់ថាមានមកតរៈភិបសក្ការៈ អើអរហើយខ្ញុំគិតថាមានមោទនភាពជាងគេនៅពេលដែលយើងជ្រើសរើសបុគ្គលិកតើគឺត្រូវតំណែងតํานាយដែលបុគ្គលិកនោះគាត់ចាំបានប័យកチュនគាត់ក៏សវ័យចាត់អក្រុមហ៊ុនក៏ក៏ទទួលបាននូវជោគជ័យមួយថាអឺគាត់ជ្រើសរើសនៅប័យកチュនដែលត្រូវមកជួយមកធ្វើការដើម្បីភាពជោគជ័យទាំងអស់គ្នាហើយអខ្ញុំសវ័យចាត់ជាងគេគឺអឺដំណើរការនៃអាជីវកម្មរបស់ភៀវគឺគាត់ក៏អឺ ប្រកបដោយលលូនដោយយើងផ្ដល់នៅសេវាកម្មដែលជាដំណោះស្រាយរបស់គាត់បាទសម្រាប់អឺបបិសោតរបស់សក្ការៈកឡងមកចំណេះជំនាញអីខ្លះដែរដែលសំខាន់សម្រាប់យុវជនមុននឹងគាត់ចាប់ដើមអាជីវកម្មអឺចង់ពោញខ្ញុំតោះអញគិតថាបើសិនជាគាត់ត្រៀមខ្លួនរួចរាល់អឺនឹងគ្មានក្តីសំៃចង់ខ្លាចទៅជាមកចារអាជីវកម្មឬក៏ អឺចង់តកាន់តម្លាញកាំងមួយដែលខ្លួនឯងចាំបានគឺគាត់គួរតែរៀននៅជំនាញដែលខ្លួនឯងគិតថាអាចស្រេចបានអឺឧទាហរណ៍គឺគាត់ត្រេត្រៀមថាបើគាត់ចង់ជ្រើសរើសមុខជំនាញមួយគឺគាត់ត្រេដឹងថាតាគាត់គួររៀនបន្តនៅស្រុកគេឬឯកស្រុកខ្មែរគាត់ត្រូវតម្ងតេខ្លួនឯងតាំងពីគាត់នៅកំពុងសិក្សាពីថ្នាក់ទីបឡើងមកចាំបាទគាត់តម្ងយ៉ាងម៉េចដែរសក្ការៈ អឺខ្ញុំអាយនិយាយបានថានៅពេលដែលគាត់មានក្តីសម័យអឺចង់ផ្លែទៅជាអឺតํานាញឬកាងារឬកម្មការជីវកម្មណាមួយខ្ញុំឧទាហរណ៍ដូចជាគាត់ចង់ផ្លែទៅជាគ្រូបង្រៀនគាត់ចង់ផ្លែទៅជាវិជាបណ្ឌិតឬក៏គាត់ចង់ផ្លែទៅជាមេធាវីឬក៏គាត់ចង់ផ្លែទៅជាអ្នកបច្ចេកទេសខាង IT ឲ្យផ្សេងៗគឺគាត់ត្រូវកំណត់នៅអាជីពរបស់ខ្លួនឯងពី começo អឺ training ក្តីសម័យហើយបន្ទាប់មកបានគាត់ដឹងថាอาชีพទាំងអស់នោះតែគាត់គួរតែរៀនអ目ជីវីໄວខ្លះដែរអាចឈានទៅយកอาชีพនឹងបានបន្ទាប់មកទៀតតើការកំណត់目ជីវីរៀននឹងគាត់កំណត់ហើយហើយគាត់គួរកំណត់មួយទៀតថាគាត់ជួរជ្រើររើយកសកលវិទ្យាល័យនៅក្នុងស្រុកឬក៏នៅក្រៅស្រុកមិន ពេលហ្នឹងបានគាត់អាចត្រៀមខ្លួនថាបើគាត់ទៅក្រៅស្រុកហ្នឹងតែគាត់ចង់ទៅប្រទេសណាហើយហើយអីមិនចង់ទៅវាតេតតងនឹងជំនាញចំណុចខ្លាំងរបស់ប្រទេសហ្នឹងអត់ទៅលើអាជីពរបស់គាត់ហ្នឹងបាទត្រង់ចំណុចដែលគាត់គិតថាគាត់ចង់រៀនជំនាញអីហ្នឹងគាត់អាចចាប់ដើមគិតនឹងចាប់ពីអាយុប៉ុន្មានឬក៏ឋានៈទីប៉ុន្មានដែរតាមប័ណ្ណសក្ការៈដែលគាត់គួរតែចាប់ដើមពិចារណាចាបងអម តាមបទពិសោធន៍របស់ខ្ញុំខ្ញុំគិតថាបើសិនជាគាត់អឺចាប់ពីគាត់អាចរៀនពីអនុជាល័យវិទ្យាល័យមកគឺគាត់អាចតํารងស្ទឹងខ្លួនឯងខ្ញុំគិតថាបើមុខជំនាញនឹងមួយអឺវាគួរតមាននៅក្នុងការអឺក្នុងផ្នែកណាមួយបន្ថែមពីលើមុខជំនាញរៀននៅក្នុងកម្មវិធីរាល់ថ្ងៃអឺគ្នាគ្នាគាត់អាចមើលទៅលើសង្គមរាល់ថ្ងៃថា អឺអការគេធ្វើការនៅធនធានគាដូចល ாய் ស្លៀកពាក់ស្អាតបែបអញ្ចឹងគាត់ចង់ខ្លាយតែជាអ្នកធ្វើការនៅក្នុងធនធានក៏ប៉ុន្តែមិនបកកតថាគាត់នឹងចង់រៀនមុខវិជ្ជាហេរិរញ្ញធុរកិច្ចណៃឬក៏ខាងផ្នែកធនធានទេក៏ប៉ុន្តែគាត់អអាចមានអ្នកតម្រង់ទិសគាត់ប្រាប់គាត់នៅក្នុងថ្នាក់អនុវិជ្ជាហើយវិទ្យាល័យមុនថាក្នុងធនធានមួយគឺអ្នកទាំងអស់គ្នាគាត់អាចរៀនខាងវិស័យច្បាប់ ឬក៏ហៀនខាងផ្នែកអាយធីបច្ចេកទេសបច្ចេកទេសផ្សេងទៅក៏បានឬក៏រៀនខាងផ្នែកទំនាក់ទំនងអឺគាត់អាចធ្វើការនៅក្នុងធនធានគារបានទាំងអស់គ្នាបើមិនជិគាត់មានសមត្ថភាពគួរអាចចូលទៅប្រုပ်អីនៅក្នុងធនធានគារមួយបើយើងមើលស្ថាប័នធនធានគារគឺមិនមែនតែខាងផ្នែកកណេនេហេឡាញវិធីធឬក៏អ្នកហៀនខាងផ្នែកធនធានគារគឺមានរៀនគប់ផ្នែកទាំងអស់គ្នាអញ្ចឹងឲ្យតែគាត់ខំប្រឹងប្រែងរៀន ដោយពីនឹងទៅវិញគឺគាត់អាចធ្វើការនៅក្នុងវិកល මාන් ទាំងអស់មិនថាជំនាញដែលបើពាក់ព័ន្ធអឺផ្ទាល់ផ្ទាល់ទេគឺជំនាញដែលប្រយោលនឹងក៏គាត់អាចធ្វើកាន់ក្នុងបានដែរបាទសម្រាប់យុវជនដែលគាត់ចង់ចាប់ដានអាជីវកម្មតាមបបសាសនាតើគាត់គួរតែត្រៀមខ្លួននៅខ្លះដែរមុននឹងគាត់ចាប់ដានអាជីវកម្មចាអឯងនិយាយបានថាបើសិនជាគាត់ បច្ចុប្បន្នឆ្លឡាញ់នៅផ្នែកអាជីវកម្មគឺគាត់តែងតែក្នុងខ្លួនរបស់គាត់តែងតែត្រៀមខ្លួនទៅលើខ្ញុំគាត់ថាទី1គឺគាត់គួរតែមានការរួចរាល់ក្នុងការសិក្សាគ្រប់គ្រងទៅលើអាជីវកម្មអឺថាតារបៀបនៃការគ្រប់គ្រងអាជីវកម្មជំនាញរបស់គាត់នឹងគឺជាអ្វីច្បាស់លាស់ហើយទៅគាត់អាចគាត់ថានឹងអាចចាប់ដាងអាជីវកម្មនឹងបាននៅពេលណាអញ្ចឹង ទី1គឺជំនាញទី2គឺការកំណត់នៅពេលវេលាខ្លួនឯងទី3ហ្នឹងគឺការកំណត់នៅធនធានធនធានគឺបានន័យថាធនធានទាំងចំណែកទាំងដែលយើងអាចគ្រប់គ្រងទាំងធនធាននៅទី2គឺធនធានខាងផ្នែកហិរញ្ញវិទ្យាតែម្ដងបើមិនជាគាត់រួយរាល់ក្នុងការមានធនធានទី1គឺជំនាញហើយបើមិនជាគាត់មានជំនាញក្នុងការមិនថាទៅជំនាញទៅលើអាជីវកម្មហ្នឹងទេគឺជំនាញគ្រប់គ្រងហ្នឹងគឺសំខាន់អឺ ជំនាញណឹងមួយបើសិនជាបងមានធនធានហើយបងមានតែជំនាញនៅក្នុងជំនាញផ្ទាល់ទៅលើវិស័យពាណិជ្ជកម្មណឹងតែបងខ្វះជំនាញក្នុងការគ្រប់គ្រងក៏มันអាចឲ្យវិស័យពាណិជ្ជកម្មណឹងបានលំលូនទៅមុខដែរអញ្ចឹងអឺខ្ញុំសង្ឃឹមថាអ្នកដែលគាត់ចង់ខ្លាចខ្លួនទៅជាម្ចាស់អាជីវកម្មណឹងគឺគាត់ត្រូវកន្លែងមើលវិញខាតាគាត់មានជំនាញក្នុងការគ្រប់គ្រងបានច្បាស់លាស់អរ ក <S 々> ៏មានចំណៀងក្នុងការអឺធ្វើឲ្យវិស័យបេតិកកម្មហ្នឹងមានលំនឹងអត់ហើយនឹងមួយទៀតគឺចំណៀងធនគាត់ត្រូវត្រៀមខ្លួនឲ្យមានធនធានក្រឹងឯងថាធ្វើម៉េចអាចបង្កើតនៅធនធានហ្នឹងមកបាទជាបបោសោតអឺចំណៀងគ្រប់ក្រងដើម្បីគ្រប់ក្រងឲ្យមានប្រសិទ្ធភាពហ្នឹងតើពួកគាត់គួរតែរកបបោសោតហ្នឹងតាមវិធីណាដែរអឺដើម្បីគ្រប់ក្រងខ្ញុំគិតថាអឺដើម្បីគ្រប់ក្រងបានល្អ អ uh, 네ឺអ្នកទាំងអស់គ្នាដែលចង់បំរុងខ្លួនចង់ខ្លាំងទៅជាម្ចាស់អាជីវកម្មគាត់គួរតែប្រឡូកនៅក្នុងវិស័យមួយថាយើងធ្វើការឲ្យគេដើម្បីយកវត្តពិសោធន៍យេសអឺមស៊ុនជិបងគាត់ថាมันមានខ្ញុំមានកម្មរងការចង់ខ្លាំងទៅជាម្ចាស់អាជីវកម្មបន្តយើងអត់ត້ອງបានធ្វើការឲ្យគេឲ្យមានបទពិសោធន៍មួយរយៈពេលដើម្បីសិក្សាថាតើការគ្រប់គ្រងរបស់គេនឹង ព្រះអាចារ្យអតិពលតលើបុគ្គលិកនៅក្នុងស្ថាប័នមួយហ្នឹងប្រ pend ណាហើយនឹងបុគ្គលិកក៏ធ្វើការហ្នឹងតែគាត់អាចមានអារម្មណ៍បែបណាដែរចំពោះមុខចាអាជីវកម្មទាំងអស់ពេលដែលយើងយកអារម្មណ៍គ្នាទៅវិញទៅមកហើយនឹងការគ្រងគ្រងរបស់គេយកមកធ្វើបបិសោធន៍យើងដើម្បីបោកន្ថែមនៅអវ័យដែលយើងបានរៀនហើយខ្ញុំគិតថាការដឹកនាំរបស់យើងអាចបានល្អជាងអវ័យដែលយើងបានទៅសិក្សាពីគេមកបាទត្រង់ចំណុចដែលមកទេខ្លះក៏លើកឡើងថា មានលុយទៅអាចចាប់បានអាជីវកម្មມັນមិនមានលុយមិនអាចចាប់បានអាជីវកម្មបានទេសក្ការៈយល់យ៉ាងមិនដែរអើចំពោះខ្ញុំផ្ទាល់អឹមមានលុយគឺអាចចាប់បានអាជីវកម្មគឺជារឿងការពិតប៉ុន្តែផ្ទុយពីនឹងតែវិញមកទេមួយចំនួនគេថាអត់លុយមិនអាចខ្លាំងទៅជាម្ចាស់អាជីវកម្មបាននឹងខ្ញុំគេថាវាអត់100%អញ្ចឹងទេថាហេតុអីទី1គាត់មានលុយ គាត់អាចចាប់បានតែអាជីវកម្មមួយខ្ញុំគិតថាវាបានលឿនជាងអ្វីដែលអ្នកដែរគាត់អត់ដែរបានចាប់បានពីដៃតទេមកទី1ទី2ការគ្រប់គ្រងរបស់គាត់គឺគាត់អាចចាប់បានអពឹងពាក់ឬក៏យើងអាចនិយាយបានថាគាត់នឹងមានបុគ្គលិកដែលឋានៈដឹកនាំរបស់គាត់ប្រឹងមុនដែលគាត់អាចមានឱកាសក្នុងការ employ មានឱកាសក្នុងការហាយអ្នកទាំងអស់គ្នាមកធ្វើកែហ្នឹងគឺសត្វតធនធានមនុស្សដែលមានគុណភាពមានចំនួនមានអវ័យអវ័យច្បាស់លាស់មកកត់អញ្ចឹងភាពជោគជ័យបច្ចុប្បន្នវាអាចផ្ពងផ្ខោះក៏ប៉ុន្តែអ្នកដែលអត់ធនធានក៏គាត់អាចធ្វើបានដូចគ្នាដែរតែគាត់ធ្វើតាមរូបភាពមួយណាទីមួយគឺយើងខំប្រឹងរៀនសិនពីពួកឯងយើងត្រូវត្រៀមខ្លួនថាខ្ញុំនឹងខ្លាចទៅជាម្ចាស់អាជីវកម្មហ្នឹង ចឹងអាញុំប៉ុន្តែខ្ញុំអត់មានធនធាននៅក្នុងខ្លួនទេតាខ្ញុំត្រូវការ thêm មកទើបអាចខ្លែកទៅជាម្ចាស់អាជីវកម្មវាមិនមែនជាអប្សាក់មួយទេចំពោះអ្នកដែលអត់លុយហើយចង់ខ្លែកទៅជាម្ចាស់អាជីវកម្មគឺគាត់អាចចាប់ផ្ដើមសន្សំពីការគាត់នៅរៀនគាត់អាចធ្វើឲ្យមួយក្រៅពីការរៀនសូត្ររបស់គាត់ໂດຍជាការធ្វើការក្រៅម៉ោងដើម្បីយកបដស័តផ្សេងៗទីមួយគឺគាត់មានបដស័តទី2គឺគាត់អាចរកប្រាក់ចំណូលដែរគាត់កត់ថាទៀប ប៉ុន្តែគាត់នឹងបានទៀងយកនៅចំណែកដឹងមួយថាតើអ្នកដែលអត់មានថុនធានដោយគាត់ពីដើមទីមកហ្នឹងណាគាត់ធ្វើមកឲ្យលុយហ្នឹងមកបានដូចជាគាត់អាចដាក់នៅសសេរ ي នៅគម្រងពាណិជ្ជកម្មមួយចំនួនដែលគេហៅថា business model ហើយគាត់សសេរ ي ជីវកម្មចាគម្រងរួមជីវកម្មបាទ ជាបងគម្រោងអជីវកម្មនឹងហើយគាត់អាចយកដាក់ទៅប្រកួតនៅកម្មវិធីជាជ្រះនៅនៅក្រៅប្រទេសអ្វីវិញនឹងឬក៏នៅក្នុងស្រុកយើងមួយចំនួនដែលគាត់តែងតែលើកឡើងមកគាត់នឹងអាចនៅបើសិនជាគាត់ឈ្នះក៏អាចនឹងទទួលបានប្រាក់អបថំមួយចំនួនឬក៏ចៃដនអីគាត់ស្រឡាញ់នៅវិស័យដូចជាពពកនឹងការធ្វើកសកម្មដែលអាចជួយទៅនឹងសហគមន៍ អឺវាសាររត់យើងក៏គាត់អាចជួយទៅលើគម្រូអាជីវកម្មនឹងដូចគ្នាចាអញ្ចឹងហើយទាមទារឲ្យគាត់មានប័ណ្ណវិស័យទៅលើវិស័យដែលគាត់ស្រឡាញ់នឹងសិនអឺឲ្យគាត់ទៅធ្វើការដើម្បីដកវិស័យអំឡុងពេលគាត់រៀនគាត់អាចទទួលបានបានអង្គយាយបានថាសន្សំទាំងចំណេះដឹងចំណេះធ្វើហើយនឹងសន្សំនឹងប្រាក់កាក់ដែលគាត់អាចរកបានពីពេលនឹងមកនៅពេលដែលគាត់រៀនចិត្តចប់គម្រូវិធានកម្មនឹងក៏ចេញ ហើយគាត់អាចយកទៅដើម្បីដាក់ពាក្យស្នើសុំគ្រប់កន្លែងទាំងក្នុងទាំងក្រៅប្រទេសដែលគាត់ទទួលបានព័ត៌មានពីការងាររបស់គាត់មកគាត់នឹងអាចទទួលបានជោគជ័យហើយនឹងខ្លាំងទៅជាជាម្ចាស់ជីវកម្មលើឈ្នះអឺកន្លងមកសាករាបានឆ្លងកាត់បដពិសោធន៍មានក្តីសបិនតាំងពីកុមារហើយគាត់ទទួលបានហានិភកទៅរៀននៅហានិភកតាំងអាយុ4ឆ្នាំទៅរៀននៅជប៉ុននៅចិននៅជប៉ុនជាពិសេស អឺអពអ្វីទៅជាក្តីសម័យសម្រាប់អឺសក្ការៈក្តីសម័យហ្នឹងមានន័យថាម៉េច dream បាទញ៉ែអឺរួមតាំងកអន dream ចំពោះខ្ញុំនៅពេលដែលយើងនិយាយបកស្រាយពីភាសាបរទេសមកកាន់ភាសាខ្មែរខ្ញុំពិមុនខ្ញុំតាំងយកថាក្តីសម័យគឺ dream គឺវាអាចកើតឡើងនៅក្នុងអម អតីតកាលហើយនឹងអនាគតកាលវាខុសគ្នាបាទនៅពេលដែល ড্রিম កើតនៅក្នុងអតីតកាលគឺបានន័យថាគឺជាសុវណ្ណបាទយ៉ាអញ្ចឹងយើងកេងលក់បានយើងអាចសុវណ្ណបាននៅពេលយើងភ្ញាក់មកហើយវាខ្ល ਾਇ តជាអតីតកាលបងយើងអញ្ចឹងដើម្បីបងយើងសុវណ្ណល្អហើយតតយើងភ្ញាក់បានយើងអាចងើបមកធ្វើវាឲ្យកើតឡើង ចុះនេះគឺជាអ្វីដែលខ្ញុំគិតថាវាជាចំណុចល្អមួយបើសិនយើងមានសបិនល្អយើងងើបមកខំប្រឹង achieve វាខំប្រឹងសម្រេចវាវាអាចទទួលបានជោគជ័យ copy dream សង្កេបពាក្យថាអនាគត trim គឺបានន័យថាទៅថ្ងៃអនាគតគេហៅក្តីសង្ឃ័យអញ្ចឹងក្តីសង្ឃ័យគឺយើងដឹងខ្លួនហើយយើងអាចសង្ស័យវាទៅក្នុងអនាគតទៅកាលរបស់យើងបាន ហើយនឹងនិយាយសម្ដីថាមកក្នុងអនាគតគឺខ្ញុំចង់ខ្លាយទៅជាអវ័យខ្ញុំចង់ធ្វើឲ្យអឺអញ្ចឹងក្តីសម្ាយរបស់ខ្ញុំ Dream របស់ខ្ញុំតាំងពីក្មេងមកគឺខ្ញុំចង់ដំណើរកំសាន្តទៅស្រុកគេខ្ញុំមានបងប្អូនគូរមីងដាក់កបកែគាត់តែងតែអឺតើបបានណែហារុក៏ទៅរៀននៅស្រុកគេគាត់តែងតែមានរូបថតមានអឺវីដេអូផ្សេងៗដែលគាត់ទុកឲ្យហើយធ្វើឲ្យខ្ញុំមានក្តីសម្ាយមួយថាខ្ញុំនឹងស្រេចគំទំនង ដំណើរកសានដូចគាត់ហើយនឹងខំប្រឹងរៀនតើធ្វើបានបើអត់ទេអឺមយើងកត់ថាជីវភាពរបស់ពួកដែរយើងប្រហែលជាមិនអាចឲ្យយើងធ្វើអញ្ចឹងបានទេអាហ្នឹងយើងអឺធ្វើឲ្យយើងហ្នឹងអាចបាក់ទឹកចិត្តអញ្ចឹងខ្ញុំតែងតែអត់ដែរបាក់ទឹកចិត្តព្រោះអីខ្ញុំអឺកត់ពីក្តីសំណររបស់ខ្ញុំតាថាធ្វើមកអាចស្រឡាញ់វាបានអត់ដែរបានកត់ពីរឿងអវជិមមានថា មន្តដាសាបរិយាកាសជុំវិញអាចដំណាលផលអីចឹងគឺយើងអាចដែរយករឿងអវជិមមានយកមកទុកក្នុងខ្លួនទេបងការដែលមានបំណងឬក្តីសម័យចောင်းដាលេងកំសាន្តច្រើននៅក្រៅប្រទេសហ្នឹងចាប់ដើមពីអាយុប្រមាណដែរបាទអញ្ចឹងអាចនិយាយបានថាដាសាឪពុកដែរខ្ញុំក៏អាចឲ្យមានពេលវេលាក្នុងការអឹមអឹមផ្ដល់ពេលវេលាក្នុងការថែខារក្នុងការមើលបាយបាច់ខ្ញុំផ្ទាល់ដែរហ្នឹង អឺតាំងពីតូចមកអញ្ចឹងខ្ញុំភាចាន់នៅជុំអឺមាក់យាយលោកតាអីអញ្ចឹងអញ្ចឹងទៅគាត់តែងតែអឺបណ្ដាលនៅពេលរៀនច្រើនហើយពេលប្រឹងពេលថ្ងៃខ្ញុំចូលសាលានៅតាំងពីអាយុប្រហែល2ឆ្នាំជាង3ឆ្នាំ and then អឺតាំងពីពេលហ្នឹងមកគឺខ្ញុំចាប់ផ្ដើមខំប្រឹងប្រែងរៀនសូត្រហើយខ្ញុំឃើញនៅបរិយាកាសឃើញនៅរូបថតណែ អបងប្អូនមីងទាំងអស់គ្នាគាត់សតនៅរៀននៅសិក្រេដោយអាហារូបករណ៍ដូច្នេះគឺខ្ញុំគាត់ថាខ្ញុំមានក្តីសង្ឃតាំងពីអាយុ3ឆ្នាំជាងនឹងមកគឺខ្ញុំគាត់ថាខ្ញុំនឹងធ្វើបានដូចគ្នាអញ្ចឹងការអឺក្តពីរឿងអនាគតរបស់ខ្ញុំនឹងយ៉ាង positive យ៉ាងវិជ្ជមានគាត់ថានឹងអាចធ្វើបានអត់ដែរគាត់ថានឹងអាចធ្វើអត់បានទេដូច្នេះហើយ រឿងណឹងមួយគឺជំរុញឲ្យខ្ញុំខំប្រឹងប្រែងតាំងពីតូចមកបាទការកត់វិជ្ជមានការទៅជំរុញចិត្តឲ្យកត់វិជ្ជមានបានជាពិសេសកាលដែរនៅកុមារហ្នឹងវាមានជារឿងស្រួលហ៎សាក្រាមមានបច្ច័យគតិឬក៏មានបបសោតយ៉ាងម៉េចដែរត្រង់ចំណុចហ្នឹងដែលធ្វើឲ្យខ្លួនឯងអាចកត់ជាវិជ្ជមានបានរហូតមកអឺទីមួយខ្ញុំកត់ថាអមខ្មែងគឺមើលឃើញទៅលឺភាពវិជ្ជមានច្រើនជាងអវិជ្ជមាន ដោយសារគាត់អាចតែមានបបិសោតភាពអវិជ្ជមានគឺខ្ញុំចំពោះខ្ញុំຕົວខ្ញុំអាចនិយាយបានថាគឺកើតឡើងពីរូបភាពដែលគាត់មើលឃើញសិនហើយអាចរូបភាពដែលមើលឃើញនេះគឺជាអវិជ្ជមានហើយដូចជាភាពប្រឡងធ្លាក់ដូចជាការអឺដូចឧទាហរណ៍ថាភាពប្រឡងធ្លាក់អឺភាពភ័យខ្លាចពីរឿងបរិយាកាសជុំវិញអីផ្សេងផ្សេងហ្នឹងគឺកើត ជារូបភាពឲ្យគាត់មើលឃើញបន្តថែខ្ញុំគាត់ថាដោយសារគាត់អាយុតិចបើមិនជាក្មេងគាត់មានក டை សម័យពីក្មេងមកពីទូចមកគាត់ឃើញតើរឹងវិជំនាមមកទេអាយុគាត់តិចគាត់អត់ទាន់ប៉ះនៅប័ណ្ណវិសោធនអវិជំនាមទេចឹងធ្វើឲ្យគាត់នឹងអត់ដែរមានភាពភ័យខ្លាចចឹងបើសិនជាក្មេងក្មេងសម័យឥឡូវគួរតែលើកទៅចិត្តគាត់ធ្វើនៅឲ្យគាត់ចង់ធ្វើនឹងជាជាងហាមគាត់ខ្ញុំគាត់ថាជាចំណុចនឹង1 អ yeah so the <coughs> ឺវាជាបទសាស្ត្ររបស់ខ្ញុំផ្ទាល់ដូចគ្នាខ្ញុំអត់បានសើឃើញអឺរឿងអវជិមមានចំពោះខ្ញុំដូចជាការប្រឡងធ្លាក់ការទៅរៀនសូកគេហ្នឹងខ្ញុំធ្លាប់តែលឺគេថាបងប្អូនខ្ញុំក៏ប្រឡងហើយហើយបើក៏អីដែរប្រឡងហើយក៏រៀនប្រកែប្រឡងទៅជាប់បានទៅស្រុកគេខ្ញុំលឺថារឿងអវជិមមានល្ហោនអីការដាលលេងការថតរុកស្អាតស្អាតនេះគឺជារឿងអវ័យដែលល្អជំនាញខ្លួនអញ្ចឹងក្មេងរូបភាពលឿនឹងមក ប៉ុន្តែរឿងអវិជ្ជមានគឺយើងតឱ្យមានបបិសាទខ្លួនឯងឬក៏บางមើអាយុយើងច្រើនដល់បានច្រើនទើបមានបបិសាទមកអញ្ចឹងយើងអត់តបានមានបបិសាទទេពេលហ្នឹងគឺបានមកពីបរិយាកាសជុំវិញនៅមើឃើញវាមិនមែនជាបបិសាទទេអញ្ចឹងខ្ញុំក៏ថាវិជ្ជមានធំជាងអវិជ្ជមានហើយពេលយើងនៅក្មេងប៉ុន្តែនៅពេលដែលយើងមានក្តីសម័យពេលយើងញញធំតិចណាអឺវាអាចជួបរឿងភ័យខ្លាចយើងច្រើនដោយសារ យ uh, tha... like ើងអាយុវិញច្រើនដែរយើងយកដឹងពីអផលប៉ះពោះហើយនឹងអភិភពអ្វីជំនឹងនឹងច្រើនពេកបាទចាពីបបិសោតយើងមកអញ្ចឹងធ្វើឲ្យយើងខ្លាច copy មនុស្សដែលតែដែរនឹងបាទហើយប្រហែលបានជាមនុស្សយើងត្រូវមានក្តីសុបិនហ្នឹងបាទចាអខ្ញុំថាបើសិនជាយើងមានក្តីសុបិនធ្វើឲ្យយើងនឹងមានទិសដៅក្នុងជីវិត អឺពេលដែលយើងមានទិសដៅក្នុងជីវិតយើងដឹងថាពេលឥឡូវតើយើងត្រូវធ្វើអីទើបស្រេចទិសដៅនឹងបានអ៊ំអ៊ំបើសិនជាយើងអត់មានក្តីស្រមៃទេប្រៀបបានថាប្រៀបដូចជាជីវិតមួយយើងអត់មានទិសដៅអញ្ចឹងដល់អញ្ចឹងទៅយើងអឺបន្តែកខ្លួនទៅតាមនឹងអាចបានត្រៀមខ្លួនទេនៅពេលដែលគេផ្ដល់ឱកាសឲ្យយើងមក យើងមានឱកាសឲ្យបានទៅរៀនដើម្បីត្រៀមខ្លួនយកវាវិញវាយឺតជាងមនុស្សដែលគាត់ឃើញឱកាសឲ្យមានមនុស្សដែលឃើញឱកាសឬក៏មនុស្សដែលមានទិសដៅក្នុងជីវិតរបស់គាត់មុនមានក្តីសង្ឃ័យគឺគាត់អាចត្រៀមខ្លួនគាត់ពីទួចមករៀនខំប្រឹងរៀនសូដើម្បីទិសដៅរបស់គាត់នឹងដូច្នេះហើយបើសិនជាអត់មានទិសដៅអត់មានក្តីសង្ឃ័យទេយើងនឹងខ្វះការប្រឹងប្រយាទៅលើការត្រៀមខ្លួនបាទ ការដែលយើងមានក្តីសម័យហ្នឹងជាបបផ្សតបបសក្ការៈតើវាជួយជំរុញចិត្តយើងឬក៏ធ្វើឲ្យយើងនឹងឆាប់ទទួលបានក្តីសម័យបែបណាដែរខ្ញុំគិតថាបើសិនជាគាត់មានក្តីសម័យអឺការស្រឡាញ់នៃក្តីសម័យរបស់គាត់ណាអាចល្អជាងអឺអ្នកដែលអាចបានត្រៀមខ្លួនព្រោះអីទីមួយអឺគាត់ខំប្រឹងតែទៅលើការធ្វើមុខឲ្យស្រឡាញ់ក្តីសម័យនឹងគាត់បានកាត់ពីរឿង អវិជំនិនទេគាត់ថាអ៊ឹមចូលឧទាហរណ៍ណាបើស្អិនគេគាត់ចាប់បានចង់គាត់ថាទៅរៀនស្រុកគេគាត់គាត់ថាបើខ្ញុំខំប្រឹងពីឥឡូវទៅនឹងអាចប្រឡងទីចេះមួយចេះពីរគឺគាត់ហៀបអឺស្កេតយោហៀបផែនរបស់គាត់ហៀបកម្រោងការដើម្បីទៅទទួលយកនៅទិដ្ឋដែរនឹងឲ្យបានសម្រេចតែអ្នកដែរក៏អត់មានទិដ្ឋដែរអត់មានស្ក្តីសម័យរបស់គាត់ទេអឺក៏រៀងប្រវត្តិបន្តិចថាងថា ក៏មិនដឹងថាពេលណាអាចចាប់បានត្រៀមអីពេលណាអាចធ្វើអីបានអញ្ចឹងទៅគាត់ចេះតែគិតថាបំាច់កាត់ពីរឿងក្តីសម័យក៏បានដែរនៅឡើយខ្ញុំអត់បូកកាយផងអីអញ្ចឹងណាគាត់ក៏ពីរឿងអវវិជំនាញច្រើនជាងតែក្មេងដែរគាត់មានទឹះដែរក៏មានក្តីសម័យពាក្យច្រើនគឺគាត់ក៏ទៅរឿងវិជំនាញនេថាខ្ញុំត្រូវខំធ្វើមុខខ្ញុំត្រូវខំធ្វើមុខខ្ញុំត្រូវខំធ្វើមុខអញ្ចឹងក៏ផ្លេចឲ្យថាខ្ញុំរៀនបកកាយមិនបកកាយ ជាស្តែងកញ្ញុំទោះខ្ញុំអត់ដែលដឹងថាខ្លួនឯងរៀនបក្កែមិនបក្កែទេមិនតែខ្ញុំចង់សម្ដែងໃນក្តីសម័យរបស់ខ្ញុំថាដើម្បីទៅស្រុកគេបានហ្នឹងណាបើខ្ញុំប្រឡងបានជាប់គឺมันអាចទៅបានតែពេលហ្នឹងខ្ញុំផ្លេចខ្លួនថាខ្ញុំហ្នឹងគឺខំប្រឹងរៀនអត់តែបើថានៅសុកសតឲ្យខ្ញុំខំប្រឹងរៀនវាជាបន្ទុកមួយដ៏ធំរបស់គ្រួសារធ្វើឲ្យយើងមានសម្ពាធអញ្ចឹងយើងនឹងអត់ខំប្រឹងប្រែងរៀនសោះហើយធ្វើឲ្យថាការខំប្រឹងប្រែងរៀនសូត្រ ដាក់ចំណដាក់កាយរៀនហ្នឹងគឺជាសម្ពីតមួយវាវាទៅជារៀងបែកអញ្ចឹងបាទត្រង់ចំណុចហ្នឹងអឺសំខាន់មែនតែនអឺបបសាសនាសាករាបានឆ្លងកាត់ទាំងនៅស្រុកខ្មែរក៏ដូចជានៅប្រទេសជប៉ុនផងដែរអឺសាករាមានជាការយល់ឃើញយ៉ាងម៉េចដែរសម្រាប់អាណាជាបាលដែលគាត់គួរតែអឺបង្ហាញទិសដៅដល់កុមារយ៉ាងម៉េចដើម្បីឲ្យគាត់ចាប់ដានមានសុបត្តិដល់ខ្លួនឯងអឹម ខ្ញុំយំគិតថាបើសិនយើងធៀបជុំអឹមសង្គមតែខ្ញុំរស់នៅក្នុងស្រុកថ្ងៃនៅក្នុងស្រុកខ្នែហើយនឹងសង្គមពេលខ្ញុំនៅក្មេងនៅជប៉ុនឬកណៃចិនអីមួយចំនួនអឹមការរស់នៅបរិយាប័ន្នដើម្បីឲ្យក្មេងគាត់មានក្តីសេរីស្រមៃហើយវារឿងខុសគ្នាបន្តិចត្រង់ថានៅទីនោះគឺបរិយាប័តបរិយាកាសដែលជំវិញខ្លួននឹងគឺយើងមើលទៅវាពោពេញទៅដោយ ការអបរំពីពីការរស់នៅទៅទៅមុននៅប្រទេសជប៉ុនហើយនៅប្រទេសកម្ពុជាពាក្យច្រើនគឺយើងអបរំគាត់ពីការសិក្សានៅក្នុងសាលារៀននឹងគឺយកមកជាមកបរិញ្ញាបត្រអញ្ចឹងឲ្យវាខុសគ្នានៅពេលដែលគាត់ចាប់បានមុខចេះរស់នៅហើយនាងគាត់ចាប់បានចេះពីពីអឺការនិយាយបានថាអឺ ច <tol> ំណេះដឹងហើយនិងចំណេះធ្វើចាគាត់នោះមុននឹងគាត់ចេះរៀនចំណេះដឹងនឹងគាត់រៀនចំណេះធ្វើមុនអរៀនពីបរិញ្ញាបត្របែបបတ်ក្នុងការយល់នៅបានហៅថា men គឺកាបកេរជាចាកាបកេរក្នុងការយល់នៅគាត់ត្រូវចេះក្នុងការយល់នៅជាមួយនឹងសង្គមនិងຫມូនគេដូចជា ខ្មែងគឺគាត់មានមុខជានាំទៅសុចស្អាតអំពីសង្គមខាងក្រៅមានម៉ង់ទៅផ្សារមានម៉ង់ដល់ថាតាមសានីមួយនីមួយគឺមានបែងចែករបស់ខ្មែងប្រើរបស់មនុស្សចាស់ប្រើដូចជាសុភូរបស់ប្រើប្រាស់រាល់ថ្ងៃរបស់ញ៉ាំគឺខុសគ្នាអឺរសនៅវិញគឺការញ៉ាំនៅក្នុងផ្ទះឬក៏នៅក្នុងសាលារៀនជំនគ្នាគឺមិនអាចថាយើងនៅវ័យខ្មែងចូលចិត្តភាពចូលចិត្តនិងភាពអត់ចូលចិត្តហ្នឹងគឺត្រូវការបន្ថយ អ៊ឺអ៊ុតីហាលកញ្ញាមួយអឺយើងអាចថាមហូបគ្រប់មុខនៅលើថាសរបស់យើងហ្នឹងគឺយើងចូលចិត្តអីយើងញ៉ាំហ្នឹងយើងអត់ចូលចិត្តអីយើងអត់ញ៉ាំហ្នឹងនៅពេលយើងនៅក្មេងគឺយើងត្រូវការមានជាតិវីតាមីនក្នុងការត្រូត្រងនៅខ្លួនហ្នឹងគ្រប់បែបយ៉ាងអញ្ចឹងទោះជាយើងចូលចិត្តមន្តចូលចិត្តគឺគេបំរៀនឲ្យយើងហ្នឹងស្របតទៅតាម អ្វីដែលយើងញ៉ាំអ្វីដែលអាចត្រោត្រង់ខ្លួនយើងបានស្ិននេះគឺគេរៀនអំពីការរស់នៅឥរិយាបថទាំងអស់ហ្នឹងគឺត្រូវចេះពីចំណេះដឹងទាំងអស់ចំណេះធ្វើទាំងអស់ហ្នឹងស្ិនហើយដឹងថាការរស់នៅទៅមានភាពស្អាតបាតត្រូវបោះសម្ងាត់នៅទីណានេះគឺជាអ្វីមួយដែលគេកំណត់នៅក្នុងសង្គមហើយបានបន្តមកទៀតគឺគេរៀនអំពីមូលហេតុហ្នឹងគឺជាចំណេះដឹងវិញថា ពេលគេកត់ធំទៅធំទៅណារៀនថ្នាក់ទី1ទី2ទី3ទៅបានក៏ដឹងពីមូលហេតុវិញថាអូពីមុនណាគ្រាន់តែដឹងថាវាជាតម្រូវក្នុងការរស់នៅឯងគួរតែយកក្អែកទៅបាក់ហើយគឺយកទៅដាក់នៅកន្លែងដែលត្រូវបောက်យកសម្ RAM គឺយកទៅដាក់បែបអ៊ីចឹងទៅតាមកន្លែងសម្ RAM របស់ញ៉ាំគឺយើងគួរញ៉ាំអ៊ីចឹងមួយចេះពីរដើម្បីទទួលបាននូវសុខភាពដែលសារយើងនៅគ្នាមានការមានភាពលូតលាស់ នេះគឺជាចំណេះធ្វើមួយនៅក្នុងសង្គមនៅពេលដែលធំបន្តិចគឺយើងរៀនអំពីចំណេះដឹងវិញរៀនពីហេតុនិងផលរបស់វាហេតុអីដល់ពេលយើងធៀបរឿងហ្នឹងមកកាន់ក្នុងស្រុកមកយើងបច្ចុប្បន្នពេលខ្ញុំនៅក្មេងខ្ញុំក៏ធ្លាប់រៀននៅទីនេះតាំងដោយខ្ញុំជម្រាបបងថាខ្ញុំចូលនៅកន្លែងសាលារៀនដល់អប់រំតាំងពីអាយុ3ឆ្នាំមក គូគេចូលមកគឺយើងចាប់បងរៀនពីចំណេះដឹង mond យើងអត់រៀនពីអញ្ចឹងទេរៀនពីចំណេះដឹងបានន័យថាគឺយើងមានសភុជាអកាដេមី thumb thumb រៀនមកគឺរៀនតាមថ្នាក់តាមអីដោយថាឧទាហរណ៍ថាមតេយសាលាអញ្ចឹងឆ្នាំទី1ទី2ទី3ហើយបានយើងរៀនថ្នាក់ទី1មកអាយុ6ឆ្នាំអីអញ្ចឹងទី1ទី2អីអញ្ចឹងគឺយើងទៅតាមអកាដេមីសភុមកហើយគឺយើងរៀនចាប់ដាំពីសាលារៀនពីអសពីអីមកពីចំណេះដឹងមក អម្មាមានរៀនពីឱកាសកិរិយានឹងទេឬក៏រៀនពីន້ອງក្មេងក្មេងទៅស្គាល់សង្គមមុនហើយបានយើងមករៀនចំណេះដឹងអញ្ចឹងណាអាហ្នឹងគឺមានភាពខុសគ្នាបន្តិចអញ្ចឹងក្មេងក្មេងគាត់នៅក្នុងចំណុចហ្នឹងហើយដែលយើងអាចមានក្តីសម័យយឺតជាងក្មេងនៅស្រុកគេបើយើងធៀបទៅគេរៀនពីសង្គមបរិយាកាសជំនាញគេឃើញតែអាជីពកាងារបាទក៏អាចទៅឡប់មកវិញក៏អាចប្រាប់មកគាត់ថាថ្ងៃហ្នឹងណាខ្ញុំទៅសាទៅខ្ញុំ 関係껃លុយអញ្ចឹងណាគាត់ស្វ័យរាយខ្ញុំចង់ខ្លាំងទៅជាអ្នក껃លុយខេសៀអញ្ចឹងដូចគ្នាបេនឡានអញ្ចឹងដល់ពេលអឺអញ្ចឹងទៅងាយខ្លាំងថ្ងៃហ្នឹងគាត់ទៅរៀនសិក្សាសង្គមគេនាំគាត់ទៅលេងធនាគារដើម្បីឲ្យដឹងទៅគាត់គិតថានៅធនាគារគេមិនមែនមានតែកន្លែង껃ដកលុយខាងមុខហ្នឹងទេគេក៏អាចប្រាប់មកគាត់គាត់នៅខ្មែរអញ្ចឹងគាត់ថាគេមានក asyncHandler ទៅកែនៅខាងក្រៅតិចគេមានអ្នកបច្ចេកទេសមានបុគ្គលផ្សេងមានអីត្រង់ត្រៃចា ដូច្នេះហើយក៏ពីពេលហ្នឹងមកគឺគាត់អាចស៊ាំទៅនឹងសង្គមមែនតើថាគេមានបេនឡាកគេមានកណេនៃគេមានខាងអ្នកបច្ចេកទេសខាង IT ខាងភ្លើងខាងមានអ្នកច្បងនៅក្នុងសឡាអនឡាញកឡៃហ្នឹងទៀតហើយពីចឹងគេធ្វើអីហ្នឹងគឺជាអវ័យដែលគាត់ដឹងពីផ្នែកគាត់មកទេទៅគាត់នឹងមានក្តីសំៃថាលុយខ្ញុំចង់ខ្លាចទៅជាអវ័យនៅពេលដែលយើងរៀនពីចំណេះដឹងក្នុងសភាលហោ ហើយយងខ្វះការដកពិសោធន៍នៅបច្ចេកទេសមែនតើណាគិតឲ្យយើងហ្នឹងមានអារម្មណ៍ថាអឺឃើញនឹងទឹកភ្នែកគឺយើងមានអាជីពជាគ្រូបង្រៀនអញ្ចឹងក៏ដឹងថានៅក្នុងអនាគតខ្ញុំចង់ខ្លះជាគ្រូបង្រៀនបើមិនចឹងទេក៏គិតថាឪពុកម្ដាយគាត់ធ្វើខាងអាជីពអីចឹងណាក៏គិតថាបងប្អូនគាត់តែគាត់មើលឃើញតែប៉ុណ្ណឹងមិនទេក៏ដឹងថាម៉ាក់ប៉ាគាត់គឺបងប្អូនគាត់នឹងធ្វើអីតែគាត់ដឹងគ្រូគាត់នឹងធ្វើអីព្រោះអីគ្រូគាត់មកបង្រៀនក៏ឡងថ្ងៃ ខ្វះគំរែងគាត់ខ្វះក្តីសម័យគាត់អត់ដឹងថាធ្វើអីដែរគាត់ចឹងខ្លាចតែធ្វើជាអាជីពដែលគាត់មកឃើញក្នុងផ្នែកហ្នឹងទេនឹងគឺជាការមានក្តីសម័យអាចយឺតជាងអ្នកដែរគាត់រស់នៅក្នុងសង្គមមួយដែលរៀនពីបរិយាកាសឬអិរិយាបថ dans ក្នុងការរស់នៅមុនគេបាទ trong ចំណុចមួយដែលណត់កំណត់របស់អាណាព្យាបាលមួយចំនួនគាត់យល់ថាគាត់មិនចង់បដ ਾਇ ខ្លួនគាត់ឲ្យធ្វើឲ្យច្រើនទេមិនចង់ឲ្យដើរច្រើនទេគាត់នៅទួច ខ្លាចគ្រោះថ្នាក់ខ네្លាចមានបញ្ហានេះបញ្ហានោះអាយល់យ៉ mm. ាងម៉េចដែរត្រង់ចំណុចនេះសក្ការៈអឹមញឹមអចំពោះខ្ញុំអឹមបាទសិនជាអឹមគាត់នៅមានអាយុមិនទេតែមានកម្រិតថាគាត់នៅក្នុងដែអឹមខ្ញុំគាត់ថាពុំដែរគួរតែឲ្យសត្វសារាយភៀបឬកបបន្តិចអឹមនៅពេលដែលខ្ញុំគាត់ថាដូចខ្ញុំប្រៀបនៅរឿងអ ពីតើយើងពីរដែលមាញ់ខ្ញុំបាននិយាយហ្នឹងគឺថាទីមួយតេកតងទៅនឹងខ្វែងមានការកឹតអពីអវជមមានតិចជាងអវិជមទេអមអ្វីដែលយើងកឹតថាគាត់អលអហ្នឹងក៏គាត់អត់ដែរនឹងថាអាហ្នឹងអលអដែរតោះតែយើងឃើញថាគាត់កឹតគាត់ធ្វើសិនបានយើងអាចអបរុំគាត់បាន តាមគាត់នៃគាត់បាទយើងអបដហើយគាត់ទេអត់ឲ្យគាត់បញ្ចេញនៅអ្វីដែលពីខ្លួនគាត់មកទេអិរិយាបថទាំងអស់ហ្នឹងទេយើងអត់ដឹងថាពីទូចពីទូចហ្នឹងគឺគាត់ធ្លាប់មានអិរិយាបថល្អមែនល្អហ្នឹងដើម្បីអដើម្បីឯងដើម្បីដើម្បីអបរំគាត់ហ្នឹងឲ្យទៅជាមនុស្សល្អវិញហ្នឹងយើងអត់ដឹងអបរំផងជំនួយណាទេបាទយើងអបដហើយគាត់អញ្ចឹងដូចគ្នាដែរ អើបើយើងអបដាយគាត់ទេគាត់ឃើញសង្គមទូជាងអវ័យដែលគាត់ចង់ឃើញអញ្ចឹងធ្វើឲ្យក្តីសម័យរបស់គាត់អាចទូទៅតាមអវ័យដែលយើងនឹងបានកំណត់ឲ្យគាត់ប៉ុន្តែជាក់ស្ដែងបើខ្ញុំខ្លួនឯងផ្ទាល់គឺខ្ញុំគិតថាយើងគួរបណ្ដួយគាត់ដើម្បីឲ្យគាត់ឃើញសង្គមពិនដែលគាត់ចង់ឃើញហើយទៅយើងដឹងថាចំណុចណាដែលយើងគួរតែປັບគាត់បន្ថែម គាត de pues ់អបរំគាត់ដើម្បីបើសិនជាយើងឃើញនៅចំណុចខ្វះខាតយើងមានបបស្វោចច្រើនជាងដែលជាមនុស្សធំអាចអបរំគាត់កថាមហើយគាត់គាត់ថាមានអ្វីដែលអាចប្រាប់បងពេញបានថាគាត់ឃើញអានឹងដូចគ្នាតែជាចំណុចវិជាមទេមិនបកកថាថាមនុស្សធំទាំងអស់គ្នាគឺគាត់អាចបកស្រាយបានល្អជាងគាត់គំនិតអញ្ចឹងខ្ញុំគាត់ថាការឲ្យអន្តរភាពគាត់ការឲ្យឱកាសគាត់ក្នុងការបញ្ជាក់នៅ គេហៅថា potential ក៏ពីគ្នាសក្តានុពលពីកុមារចា៎អាចសក្តានុពលពីពីកុមារភាពពីគាត់កំណត់មកអាចឲកគាត់មានឱកាសមុនចាញ់ឲ្យគេឃើញដែរអញ្ចឹងយើងត្រូវទៅទទួលស្គរមួយចំនួនថាតើចំណុចណាដែលគាត់អាចខ្លាំងជាងអមអ្នកពីមុនដែលគាត់អឺដែលជាអ្នកការមានការអប់រំពីមុនមកគាត់អាចផ្លាស់ប្ដូរក្នុងកម្រិតគ្នាដូចគ្នាហើយបើសិនជាគាត់គាត់តាមល្អគាត់អាចផ្លាស់ប្ដូរនៅក្នុងនយោបាយទៅ ឃើញនឹងគាត់អាចផ្ដាល់នៅយោបល់មកវិញថាហេតុអីមិនគាត់គិតថាល្អគ িলো យើងអាចទទួលយកបានទៅយើងអាចគិតដល់អញ្ចឹងទៅຖືឲ្យយើងភញាក់ថាវាជាគំនិតឆ្នៃបដិទ្ធបានត្រង់ចំណុចមួយដែលរៀនពីអកកម្មកិរិយាហើយនៅពេលដែលគាត់រៀននៅសាលាគាត់រៀនពីចំណេះដឹងដែលរៀនពីអកកម្មកិរិយានឹងយើងបង្ហាញតែសកំអៀបឲ្យគាត់ឃើញដោយមិនមានការពន្យល់ឬក៏យ៉ាងម៉េចដែរជាបបស្បរបស់សក្ការៈ បងនិយាយជាការជាចំណេះដឹងនេះបងបាទតកតតតជាមួយនឹងបងរៀនឲ្យគាត់ឃើញពីកັບកិរិយាមែនណាតែយើងបរៀនគាត់ដោយគ្រាន់តែឲ្យឃើញពីសកម្មភាពឬក៏យើងពយល់គាត់ពីហេតុផលដែរអឺមយើងចាប់ដានបើសិនជាយើងចង់បរៀនគាត់តពតនឹងអាឥរិយាបថក្នុងការរស់នៅចឹងគឺគឺគាត់ត្រូវឃើញពីផ្នែកគាត់មុនពេលយើងប្រាប់គាត់ អីនៅពេលមកវិញយើងក៏តើដល់ក្រាន់តើការណែនាំនិងការប្រាប់រៀបខុសគ្នាបន្តិចប្រាប់បានន័យថាបងប្រាប់គាត់រៀបឆានថាគាត់ធ្វើការណែហ្នឹងឧទាហរណ៍បងនងគាត់មកទស្សនាកិច្ចនៅអតៃមួយហ្នឹងនៅពេលដែលគាត់ជួបតំណែងទី1គេធ្វើគារវិកកិច្ចដាក់គាត់អញ្ចឹងអញ្ចឹងហើយអីយើងឲ្យប្រាប់បានទីនេះគឺជាកលែងតួភីយូ អ្នកដែលទទួលភ្ញៀវហ្នឹងគឺជាគាត់ជាគិរិយាក៏មួយនៅខាងមុខហ្នឹងសម្រាប់អតៃហ្នឹងទៅប៉ុណ្្នឹងទេអាហ្នឹងគឺការណែនាំតទៅមុខទៀតគឺអាចអញ្ជើញដើរមកខាងនេះនៅក្នុងអតៃមួយគឺជាធម្មតាគឺមានកន្លែងដែលអាចសម្រាប់បានហើយក្មេងៗក៏អាចដឹងបានថាគឺយើងលើពីការសម្រះគឺអាចញ៉ាំមានកន្លែងញ៉ាំអាហារដ្ឋានមានអីមានអីអញ្ចឹងអញ្ចឹងគឺយើងអាចដើរមើលបន្តទៅទៀតមើលមួយដងក៏អាចអត់ចាំ អញ្ចឹងដាក់ពេលតែគាត់ចប់ហើយគាត់នឹងធ្វើរបាយការណ៍អញ្ចឹងគាត់អោហ៊ានថាអមមើលឲ្យចាល់ទេកូនក្មេងគាត់មើលឲ្យចាល់ក៏យើងអាចបន្តគាត់ទេអក្មេងគាត់អាចខុសគ្នាមួយទស្សនៈគិតអូតាមានក្មេងខុសគាត់ចូលជុំនៅក្នុងវិស័យហ្នឹងអញ្ចឹងគាត់ខ្លាំងកន្លែងភ្លៀងធ្វើ report គាត់មិនមិនបាច់សេះរបាយការណ៍អីទេគាត់កូនក្មេង copy យើងធំ គ <oticality> ាត់គ <instructions> hey, oh oh <products> so, so. <products> <disappweod> ូរ <mission> ុកអញអញ្ចឹងគាត់ហាងខ្ញុំទៅខ្ញុំចូលចិត្តជាងគេនៅក្នុងហ្នឹងមហោគាត់ឆ្ងាយយើងយេអញ្ចឹងតែគាត់ចាំបានថាគេមានអាហារឋានមួយនៅក្នុងហ្នឹងអញ្ចឹងក្រៅពីការស្នាក់នៅគេមានអង្គហាយទឹកមានអីមានឯងមានអីទាំងអស់ហ្នឹងអញ្ចឹងបរិយាកាសបែបអញ្ចឹងវាជាកន្លែងសម័យមួយនៅថ្ងៃអនាគតខ្ញុំចង់តែបែបអស់តែបែបអញ្ចឹងអានេះគឺជាគុណសម្បត្តិដល់ពេល អឺយ៉ាងណែនាំគាត់យើងអំអាចប្រាប់គាត់នេះតែបើសិនជាគាត់ចូលចិត្តគឺគាត់អាចអឺរៀនពីនឹងមកតែខុសមួយអឺពេលដែលយើងរៀនពីចំណេះដឹងវិញបើយើងធៀបធៀបគ្នាបងរៀននៅក្នុងអឺមេរៀនមួយអឺមេរៀនទី2របស់ថ្នាក់ទី1ហ្នឹងនិយាយអំពីការទូសការដំណើរកំសាន្តហើយទៅស្នាក់នៅអតែលហ្នឹងគេនិយាយថាមានអង្គឯកទឹកដោះស្រាយមានអីមានអីមានមានអីមាន គាត់គងគាត់អានហើយណាគឺគាត់បានតាអានទេជួនកាលគាត់អត់អាចសម័យចេញរូបភាពហ្នឹងថាតាបែបណាទេហើយអឺឯងនិយាយបានប្រហែលថ្ងៃក្រោយមកឬក៏ការអឺឯងនិយាយបានកាលាឆ្នាំក្រោយមកគាត់នឹងផ្លិចព្រោះអីរូបភាពទាំងអស់ហ្នឹងអាចបានដកជាប់នៅក្នុងក្តីសំឡេងបើគាត់ថាបែបណាដែលសោះក៏អាចដែរឃើញ ចឹង <tû> ប <trees> ើសិនជារៀនពីរូបភាពទៅវិញថាអ្វីៗឃើញដែរពីអរិយាប័តទាំងអស់ហ្នឹងក្មេងក៏អាចនិយាយចេញពីមាត់គាត់បានចឹងបាទតទៅជាមួយនឹងសុបិនហើយវិញបានជាមនុស្សយើងខ្លះគាត់អាចស្រឡាញ់នៅក្តីសុបិនរបស់គាត់បានមនុស្សមួយចំនួនក៏ខ្ញុំអាចនិយាយបានបើសិនជាការគិតរបស់ខ្ញុំ ក៏ប្រហែលជាភ័យខ្លាចក្នុងការអឺត្រៀមខ្លួនភ័យខ្លាចក្នុងការត្រៀមខ្លួនហ្នឹងខ្ញុំឧទាហរណ៍ទី1កាលໃດសម័យរបស់គាត់ជួនកាអាចចង់ខ្លាចទៅជាអត់មិនមែនចង់ខ្លាចទៅជាគាត់គាត់ថាចង់ទៅរៀនក្រៅប្រទេសជាកាលໃດសម័យមិនទាន់ដល់ចុងក្រោយចង់ខ្លាចទៅជាអាជីពណាមួយហីអញ្ចឹងគាត់ថាធ្វើទៅរៀននៅក្រៅប្រទេសគាត់គាត់ថាខ្ញុំរៀនអព្ភកែផងអ្នកទៅរៀននៅក្រៅប្រទេសបែងណាណា ទី1បើអត់មានធនធានគឺគាត់ត្រូវតែរៀនបរការប្រឡងអាហារូបករណ៍ចប់ហើយមើលអត់អញ្ចឹងទេគឺគាត់អាចទៅបានទេហើយលើគេនិយាយទេបើមិនប្រឡងអាហារូបករណ៍គេត្រូវការកំណត់វិជ្ជាគេត្រូវការលិខិតវិជ្ជាសាណាត្រូវការកំណត់វិជ្ជារុកគីមីអេដែលជាវិជ្ជាសាស្ត្រប៉ាត់ហើយអឺខ្ញុំអាចបរការខាងវិជ្ជាសាស្ត្រប៉ាត់ទៀតខ្ញុំជាមនុស្សបរការខាងតាសោសាស្ត្រអញ្ចឹងគាត់ច្បាស់ជាបោះបោះចោលគាត់គាត់ give up ហ្មងគាត់ បងបងចាចានៅក្តីសម័យថាខ្ញុំមកហ៊ានសម័យពួកអីដឹងថាខ្លួនឯងអត់មាន potential ខាងសក្តានុពលសក្តានុពលនៅខាងវិជ្ជាសាស្ត្រប៉ុន្តែអញ្ចឹងខ្ញុំនឹងបោះចោលហើយអញ្ចឹងតាមប៉ិតទៅអត់ទេគាត់ត្រូវទៅស្វែងរកថាតើគាត់ត្រូវការខាងផ្នែកណឹងណាមូលហេតុដែលគាត់គួររៀនហ្នឹងគឺឲ្យໄວហើយអនាគតអាចធ្វើឲ្យໄວបានដោយក្តីសម័យគាត់អត់អញ្ចឹង មិនប្រកាសថាមនុស្សប្រកែទាំងអស់បានទទួលយកហារុកកមនុស្សអត់ប្រកែទាំងអស់អត់ទទួលបានទេគឺបើពិសោធន៍កំឡងមកមានមនុស្សមួយចំនួនដែលក៏អត់ប្រកែប៉ុន្តែក៏មានឱកាសព្រោះអីដែលសាក៏មានក្តីសម័យគាត់នឹងខំប្រឹងប្រែងដើម្បីក្តីសម័យហ្នឹងមិនមែនបានន័យថាខំប្រឹងប្រែងតែរៀនទេខំប្រឹងប្រែងស្មែងរហូតថាបើខ្ញុំអត់ប្រកែអញ្ចឹងណាធ្វើហ្មងបានអាចយកអាហារុកកនឹងបានខ្ញុំឧទាហរណ៍មួយ អឺបច្ចុប្បន្នគឺបងប្អូនឯងក៏ជា sensor sensor ដែរចិបប្រឡងអាហារចិបប្រឡងចេញថ្នាក់បាក់ឌុបក៏នឹងទៅរៀននៅអស្កលជាល័យក៏ចង់រៀនទាំងក្នុងនិងក្រៅស្រុកហើយទាំងពីរទាំងក្នុងស្រុកក៏យើងអាចមានអហារូបករណ៍ដែរហើយក្រៅស្រុកក៏អហារូបករណ៍ដែរអញ្ចឹងក៏គាត់ថាអឺខ្ញុំមកប្រកាសថាគេអាចយកបានអត់ទេ ក៏មានអហរ ූප ក៏មួយចំនួនគេលើកទឹកចិត្តឲ្យអ្នកដែរគាត់អបប្រកែប៉ុន្តែគាត់ខំប្រឹងប្រែងហើយនឹងផ្ទះក៏គាត់ជិះខ្វះខាតហើយអត់មានជីវភាពមួយអាចគង់គាត់ឲ្យរៀនបន្តបានទេទាំងក្នុងស្រុកទាំងក្រៅស្រុកគឺគាត់មានកម្មវិធីសម្រាប់ដាក់ពាកសាសំនឹងទៅរៀនបានដូចគ្នាអខ្ញុំឧទាហរណ៍មាន website អឺមួយចំនួនគឺគាត់អាចដាក់ពាកសាសំនឹងទៅដោយគាត់ត្រៀមខ្លួនទីមួយគឺ CV ទីពាក ទី2គឺពាក្យស្នើសុំដែលពាក្យស្នើសុំបានន័យថាបងអូនភ្ជាប់នៅអតន័យថាទី1មូលហេតុដែលខ្ញុំចង់ទៅរៀនក្រៅស្រុកទី2គឺប្រវត្តិរបស់ខ្លួនរបស់ខ្ញុំបានភ្ជាប់នៅក្នុងហ្នឹងទី3បរិយាកាសជុំវិញរបស់ខ្ញុំហែតអីបានខ្ញុំអត់លទ្ធផលដល់អត់អាចទៅរៀនដោយការបង់លុយឬក៏ហេតុការដែលគេដាក់ពាក្យប្រឡងហ្នឹងតមកទៀតគឺការសន្យាមុនផ្នែកការសន្យានឹងការប្តេជ្ញា មុនតើតាប្អូនបដញ្ញាថាខ្ញុំបានធ្វើអីខ្លះហើយដើម្បីសម្ដែងក្នុងម្ដងហ្នឹងទី2អំឡុងពេលខ្ញុំទៅរៀនហ្នឹងណាខ្ញុំបដញ្ញាថាខ្ញុំនឹងខំប្រឹងប្រែងរៀនសូត្រអត់តមកទីគឺចុងក្រោយហ្នឹងណាគឺសន្យាថាបន្តពីការរៀនសូត្រហ្នឹងប្អូននឹងមកធ្វើអ្វីដែលដូចក្តីសម័យហើយនឹងជួយប្រទេសទាំងពីរហ្នឹងឲ្យមានទំនាក់ទំនងគ្នាកាន់បានកាន់តែល្អអត់ នេះគឺជាអ្វីដែលគេចង់ឃើញនៅក្នុងពាក្យស្នាសងទាំងអស់ហ្នឹងគឺប្អូនទៅសេអអស់ចេញមកហើយនឹងជួបមួយពង្រទ្របហើយនឹងសញ្ញាបត្រដែលប្អូនទទួលបានពីបាក់ដប់ហើយនឹងការប្រឹងប្រែងប្អូនមានអ្វីខ្លះស្មារតីគឺប្អូនជួបគ្នាទាំងអស់ហ្នឹងត្រៀមខ្លួនហើយក្នុងការដាក់ពាក្យទៅតាមស្នាសងទៅតាមប្រទេសទាំងអស់ហ្នឹងតែយើងមានចឹងប្អូនត្រូវខំប្រឹងប្រែងនៅក្នុងព័ត៌មានទាំងអស់ហ្នឹងហើយអឺ គ្រាន់តែជាបកប្រសាទរបស់ខ្ញុំគឺគេទទួលទាំងអស់មិនថាតាមរយៈការប្រឡងអឺរាល់ឆ្នាំដែលក្កทรวงគាត់បានប្រកាសហ្នឹងគឺការប្រឡងទៅតាមអាហារូបករណ៍ដែរมันប្រឡងទៅក៏មានដូចគ្នាគឺតាមរយៈតាមរយៈការដាក់ពាក្យស្នើសុំដោយខ្ញុំបាននិយាយមែនចឹងអាហ្នឹងហើយគឺជាឧបសគ្គដែរខ្មៃមួយចំនួនបើសិនជាគាត់បានចូលរំដាប់ទី1 ໃນການដាក់ពាក្យស្នើសុំប្រឡងនឹងទេក៏គាត់ថាសមត្ថភាពអត់ចៅឲ្យទី1នឹងទេគឺបោះចោលតែម្ដងអញ្ចឹងអត់ទេអានឹងគឺជាឧបសគ្គដ៏ធំចំពោះបងបងសរសើរអ្នកសិស្សរបស់គាត់ដែលក៏ហ៊ានក្តីសម័យបាទតាមបទប្រសាទរបស់សាករាតើយើងគួរតែធ្វើយ៉ាងម៉េចដែរដើម្បីឲ្យសម្រាប់បាននៅក្តីសម័យចំណុចសំខាន់សំខាន់ណាស់ខ្លះដែរអាយចំពោះខ្ញុំបើសិនជាក្តីសម័យនោះអឺធំ ទីមួយគឺខ្ញុំត្រូវធรียมខ្លួនឲ្យមានជំនាញហើយនឹងការសិក្សាឲ្យបានច្រើនពីក្មេងមកនេះគឺជាការត្រៀមខ្លួនមួយដែលដើមតុនមួយដែលទោះជាយើងធំឲ្យមកខំពឹងប្រឹងក៏យើងក្រឡប់ទៅក្រៃឲ្យបានដូចគ្នានោះគឺជាការត្រៀមខ្លួនមួយដល់ចាំបាច់បំផុតមិនថាត្រៀមខ្លួនសម្រាប់ក្តីសម័យទួចឬក៏ធំទេគឺរៀននិងជំនាញ អរមានចំណេះដឹងហើយនឹងបបិសោតនឹងគឺជារឿងមួយតោះមកទៀតការសន្សំធនធានធនធាននឹងធនធានគឺមានពីរយ៉ាងក្រៅពីចំណេះដឹងខ្ញុំចំណេះធ្វើដែលខ្ញុំយើងបានរៀនសូត្រពីពីດ້ານទីមកណាគឺយើងមានធនធានពីរយ៉ាងទី1គឺធនធានដែលជាការតំណាក់តំណងនៅក្នុងសង្គមរបស់យើងនឹងជាធនធានមួយគេហៅថា networking resource បាទចាជាធនធាន ម <laughs> ានផ្នែកទំនាក់ទំនងនៅក្នុងសង្គមរបស់យើងនៅពេលដែលយើងដើរធ្វើការឲ្យគេសនសមនៅចំណែកដឹងចំណេះធ្វើឲ្យគេហ្នឹងមិនមែនសនសមថាចំណេះដឹងចំណេះធ្វើត្រឹមតបវិសាទទេពេលហ្នឹងគឺយើងត្រូវបង្កើតនៅទំនាក់ទំនងល្អជាមួយនឹងស្ថាប័នមួយមួយដែលយើងបានទៅស្ម័គ្រចិត្តធ្វើការឲ្យគេហ្នឹងបានន័យថាពេលធ្វើការគឺដាក់ចិត្តធ្វើការមិនមែនដើម្បីតប្រខខែទេដែលគេនិយាយទាំងអស់គ្នាថាបុគ្គលិកធម៌ម្ដងគឺគាត់ធ្វើការដើម្បីប្រខខែ ពន្ត័យបកលន័យបូកាយហ្នឹងគឺគាត់ធ្វើការដើម្បីចំណេះដឹងរបស់គាត់២លើប្រាក់ខែនឹងទៀត Yes អាហ្នឹងជាចំណុចមួយដែលខ្ញុំចង់ប្រាប់ផ្ញើអ្នកទាំងអស់គ្នាដូចគ្នាដែរវាជាចំណុចថាបើយើងដាក់ចិត្តថាទៅរៀនសូត្រធ្វើការឲ្យគេគឺយើងត្រូវធ្វើជាបកគលម្នាក់ដែលបូកាយបានន័យថាលើសពីប្រាក់ខែគឺខ្ញុំត្រូវរៀនសូត្រពីគេមកចឹង modern and earn we can learn បាទសិនជាយើងបកកលលក្ខធម្មតាគឺគាត់តើក៏អបបានគិតអញ្ចឹងទេគឺគាត់គិតថារាល់ថ្ងៃនេះគាត់ធ្វើការគឺមានតែមួយទេ only one បាទចាវាខខគ្នាបែបហ្នឹងហើយពេលដែលយើងធ្វើការយើងមិនមែនសនសំតែចំណែកនឹងចំណេះធ្វើទេបងត្រូវសនសំនៅដំណាក់តំណងល្អវាជាធនធានមួយដែលកម្របងបើយើងអាចមាន អឺគេឯងនិយ kind of ាយ like បានប so ាទយ our ើងអត់មានដងពីកំណើតមកទេបាទគឺយើងត្រូវសិក្សាពីគេមកឲ្យបានច្បាស់នៅអំឡុងពេលហ្នឹងគំនិតថាអត់មានដងពីកំណើតគឺយើងធ្វើថាបានធ្វើបានពួកអីវាជាចំណៀងចំនួន soft skill ចំនួនតន់មួយដែលយើងអាចសម្របខ្លួនទៅបានអ្នកមួយចំនួនដែលគាត់មានដងពីកំណើតគឺគាត់បំ ải សម្របខ្លួនគឺគាត់អាចធ្វើបានលឿនជាងអ្នកដែលអត់តទៅប៉ុណ្ណឹងទេ ចឹងធនធានដែល២របស់ខ្ញុំនិយាយនឹងគឺទី1គឺដំណាក់តំណងនឹងទី1ចឹងទី2គឺធនធានការសន្សំផ្នែកហេររ៉ង់វត្ថុហ្នឹងបាទចឹងអ្វីដែលខ្ញុំសរុបសេចក្តីមកគឺក្រៅពីចំណេះហ្នឹងចំណេះធើគឺធនធាន២ធនធានទី1គឺធនធានក្នុងការប្រមរនៅប្រព័ន្ធណេតវករបស់យើងទី2ហ្នឹងគឺតកតងនឹងធនធានតលបាទ សុំសាក <type> រាជួយចៃរំលែកបទពិសោធន៍ការរស់នៅជប៉ុនបន្តិចបានចា៎បងអឺ m ទាក់ទងនឹងបទពិសោធន៍នឹងការរស់នៅនៅប្រទេសជប៉ុនខ្ញុំគិតថាបងយើងធៀបទៅខ្ញុំទទួលបានបទពិសោធន៍មួយចំនួនដែលល្អហើយខ្ញុំគិតថាវាក៏ជាចំណុចមួយដែលគួរចែករំលែកទៅបងប្អូនយើងនៅទីនេះផងដែរអញ្ចឹងទីមួយខ្ញុំគិតថាខ្ញុំចៃរំលែកពីការរស់នៅនៅក្នុងសាលារៀនចា៎ ការនោះនៅក្នុងសាលារៀនរបស់នៅទីនោះម៉ោងបាយម៉ោងអេថ្ងៃត្រង់អីអញ្ចឹងកុំមានតែគាត់នៅបឋមសិក្សានៅក្នុងសាលារៀនគឺគាត់តែងតែទទួលបាននៅបាយថ្ងៃត្រង់ជុំគ្នាជាមួយមិត្តភ័ក្ដិទាំងអស់គ្នាហើយទីនោះគឺគេមានកង់ទីនដើម្បីធ្វើបាយជុំបងៗអូនៗដែលគាត់រៀនថ្នាក់បឋមហ្នឹងម៉ោងបាយគឺទីមួយយើងចេះអេរយាបទក្នុងការញ៉ាំបាយជុំគ្នា ហើយកាត data តយបាយនឹងមកនៅម៉ោងបាយហើយបន្ទាប់មកគឺយើងបើកមកគឺញាំបាយជុំគ្នានៅលើតុករបៀបញាំបាយនៅលើតុកគឺយើងចេះជុំគ្នា copy កយើងតែងតែប្រាប់គាត់ថាយើងញាំបាយអត់ត្រូវទាំងគួយនេះអត់ត្រូវទាំងគួយនោះអត់ត្រូវអញ្ចឹងអត់ត្រូវអញ្ចឹងយើងបំរៀនក៏ច្រើនពេកអឺធ្វើឲ្យក្មេងក៏អត់ចាំយើងខឹងយើងអឺ mu ម៉ែហើយក្មេងក៏ក៏អត់សុវ័យតាំងពេលដែលគាត់រៀនជុំគ្នានៅពេលគាត់អាយុប៉ុណ្្នឹងហ្នឹងណា បងក៏ឲ <nói> like mm -hmm. ្យមានបរិយាកាសមួយសប្បាយរីករាយជុំគ្នាគាត់ថាឲ្យគ្នាទៅវិញទៅមកវាជារឿងមួយបងក៏បរិយាកាសអឺសប្បាយរីករាយទៅជារឿងកំផែងលេងហ្វាន់ហ្វាន់ថាអឺក្ញាំបាយណាណាកម្មសុភារដៃស្ដាំអញ្ចឹងគ្នាក៏ចាំអើយគាត់ទូចទៅជួនកាក៏បានអាចកម្មចាប់ដើមរៀនកັນពីចង្កេះមកដូចជប៉ុនក៏ថំជួនកាចាពេលដែលថ្ងៃគេមានថ្ងៃរៀនញ៉ាំចង្កេះនឹងដូចគ្នាអញ្ចឹង អើគាត់អាចថាឲ្យគ្នាគាត់ហ្នឹងកាន់ជិកគេអត់កាន់អញ្ចឹងគេកាន់អញ្ចឹងកាន់ចុះអញ្ចឹងតែក្មេងគាត់រៀនវិមិត្តភ័ក្រលឿនជាងរៀនពីសង្គមបញ្ញាប័ត្រនៅក្នុងការរស់នៅបន្តមកទៀតមកហោអាចចេញមកថ្ងៃហ្នឹងគឺដោយគ្នាទាំងអស់អត់មានថាប្រកាន់នៅវណ្ណៈទៀបខ្ពួរអគាត់មកពីវណ្ណៈរៀងខ្ពួរជាងខ្ញុំអញ្ចឹងថ្ងៃនេះបាយគាត់បើយកទៅផ្ទះមកគាត់អាចមានរបរល្អជាងខ្ញុំអញ្ចឹងធ្វើឲ្យក្មេងគាត់មានភាព អឺមួយថាប្រកាន់លិខវណ្ណៈហ្នឹងក៏អត់មានដែរគឺគេលុបបំបត្តិចោលគឺត្រូវញ៉ាំរបបបាយដែលនៅក្នុងសាលារៀនគឺមានដូចគ្នាទី2គឺលិខពីរបាយដែលបើកមកដូចគ្នាគឺគាត់ត្រូវញ៉ាំរបបដែលសាលាបានរៀបចំហ្នឹងគឺតេតងនឹងការគ្រប់គ្រងតើលឺអឺវីតាមីនទ្រូវទ្រងខ្លួនគាត់គឺទី1គេបដៅតើលឺ men coach men coach ហ្នឹងគឺអាហារ អឺប្រទងមួយដែលយើងត្រូវមានជាបោកមានបាយទេគឺមានជាបែបអឺអ្វីដែលធ្វើពីក៏ដូចជាធាវដូចជាមីអីអញ្ចឹងបើអត់ទេដូចជាដូទៅជាសប៉ាហ្គេទីអីអញ្ចឹងដល់ពេលបន្តមកទៀតយើងមានអាហារដែលយើងជាមហូបវិញដូចជាសម្លក៏គេអាចថាថ្ងៃហ្នឹងជាសម្លដែលមានបន្លែពកឃ្យូអញ្ចឹងគេហៅថាថ្ងៃបៃតងក្រ ீன் ডে ដល់ពេលថ្ងៃដែលយើងមាន បន្លែពណ៌លឿងអញ្ចឹងគេមានអត្តងៃរបស់គេពណ៌ក្រហមអញ្ចឹងយើងជំនួសដើមមានបេងប៉មានអីអញ្ចឹងទៅដល់ពេលមានសណ្តែកក្រហមមានអីអញ្ចឹងដល់ពេលថ្ងៃលឿងគឺយើងឲ្យមានសំបីអឺខាងបង្អែមរបស់គាត់គឺគាត់មានជាក្រូចមានជាប្លែផ្លែឈើវិញគឺយើងមានឆាបន្លែដែលពណ៌លឿងដូចជាមទេផ្លោដូចជាម្នោអីផ្សេងៗដែលយើងដាក់ចូលទៅក្នុងហ្នឹងឲ្យវាថ្ងៃហ្នឹងគឺជា yellow day ពណ៌លឿង ថ្ងៃគេមានថ្ងៃមហោបពណ៌កំហងគឺយើងរេដេទាំងអស់ដល់ពេលយើងមាន Green Day គឺ Green Day ហើយយើងមានតដោះគោមានថ្ងៃអញ្ចឹងទៅគឺក្មេងគាត់ទទួលបាននៅជីវជាតិគ្រប់គ្រាន់របស់គាត់ពួកអីគាត់ស្ថិតនៅក្នុងវ័យ1ពីអាយុ6ឆ្នាំដល់12ឆ្នាំបើថំសិក្សាហ្នឹងគឺការលូតលាស់របស់គាត់ត្រូវការមានភៀបចាំបាច់មានជីវជាតិទាំងអស់ហ្នឹងអញ្ចឹងជំនឿជាតិគាត់គឺគាត់កាប់បន្ថយថាគាត់ ក្មេងនឹងគាត់ចូលចិត្តអ្វីនឹងគាត់អត់ចូលចិត្តអ្វីគាត់នឹងអត់ញ៉ាំរបស់ដែលគាត់អត់ចូលចិត្តទៅធ្វើជីវវិទ្យាត្រូនរបស់គាត់នៅក្នុងអំឡុងពេលដែលគាត់លូតលាស់ហ្នឹងគឺនឹងអត់គ្រប់គ្រាន់ណានជាកតាមួយដែលស្នារៀនហើយនឹងរត់គាត់ចូលរួងក្នុងការធ្វើម៉េចអាចជួយកុមារនៅក្នុង Young Generation គាត់ហ្នឹងឲ្យលូតលាស់បានល្អហើយហ្នឹងជាការចូលរួមមួយដើម្បីសុខភាពសង្គមការលូតលាស់សង្គមតុមា ហើយយើងអត់អាចបតតតែខាងគ្រួសារដែលសាកក៏មានពេលវេលាអត់គ្រប់គ្រាន់ដូច្នេះហើយក៏អត់អាចធ្វើនៅមហូបមួយដែលមានជីវជាតិនឹងគ្រប់គ្រាន់ឲ្យកូននឹងទៅតាមអវ័យដែលកូនគាត់អឺចូលចិត្តនឹងអត់ចូលចិត្តទេគាត់ត្រូវតែកាត់ពីហ៊ុនសុបអភិជនកុកមានហ្នឹងមកវិញហើយកុកមានជឹងដូចគ្នា បើគាត់នៅទេគាត់ឯងទៅតាមចិត្តខ្លួនថាគាត់ចូលចិត្តនេះគាត់អត់ចូលចិត្តនេះអញ្ចឹងគាត់អាប់ញ៉ាំរវល់តែគាត់អត់ចូលចិត្តទេអញ្ចឹងធ្វើឲ្យគាត់ហ្នឹងការលូតលាស់គឺអត់មានសុខភាពល្អដូចគ្នាអញ្ចឹងបើនៅសាលារៀនគេមានច្បាប់តម្រូវត្រង់ត្រៃគាត់នឹងករពទៅតាមអាហ្នឹងបានល្អសុខភាពគាត់ពីអឺគណៈបឋមហ្នឹងរហូតដល់គាត់រៀនចប់ចាំមិនចាំងគឺគាត់សុខភាពល្អនេះគឺជាការរស់នៅដែលមានតម្រូវតែរបបល្អមួយនៅក្នុងសង្គមជប៉ុនដែលខ្ញុំបានឃើញ ហើយអឺ TP ក្រៅពីការហប់ចុកនៅក្នុងសាលារៀនគេតទាំងមានការចាយដំណែងនៅក្នុងសង្គមរស់នៅស្ងាត់ខ្មែងខ្មែងដែលជាឆ្នះបឋមនឹងដូចជាការទៅសិក្សានៅតាមដបវិស័យខ្លួនឯងផ្ទាល់នៅតាមស្ថាប័នមួយចំនួនដូចជាមន្ទីរចាស់ជូរាក៏នឹងនងខ្មែងខ្មែងទៅដើម្បីលេងឲ្យ volunteer ជាស្ម័គ្រចិត្ត ក្នុងការជួយការងារមួយចំនួនដែរគាត់មើលឃើញរយៈពេលមួយថ្ងៃឬកាលាថ្ងៃដើម្បីឲ្យគាត់មើលឃើញថាអូទីនេះគេហាំងមន្តីចាស់ច្រើនហើយមនុស្សចាស់ទៅគឺគាត់នៅទីនេះហើយគេមានការមើលការឲ្យគំរពយ៉ាងម៉េចចាយឲ្យគាត់អាចទៅនិយាយលេងសួរនាំគាត់ផ្សារភ្ជាប់ដោយសារគាត់ជាវ័យមួយដែលមានអាយុពីកើតមករហូតដល់អាយុប៉ុណ្ណឹងវាអាចទៅ6 7ឆ្នាំអញ្ចឹងបបផ្សារក្នុងសង្គមវាតិច ភាសាជាប់គាត់នឹងទៅជាមួយមនុស្សដែលមានអាយុច្រើនជាងគេបំផុតនេះគឺជាកម្លៀតអទំនាក់ទំនងរវាងមនុស្សដែលក្មេងជាងគេបំផុតហើយនិងចាស់ជាងគេបំផុតគាត់អាចផ្សារជាប់គ្នានៅក្នុងពេលដែលគាត់បានសិក្សាពីសង្គមបែបហ្នឹងអញ្ចឹងគេជឿថានៅពេលដែលគាត់ផ្សារជាប់នៅអារម្មណ៍របស់គាត់បែបអញ្ចឹងដែលគាត់ក្មេងតែគាត់អាចយល់នៅបទពិសោធន៍នៃគេ មានអាយុដល់70 80ឆ្នាំ90ឆ្នាំហ្នឹងបានហ្នឹងតើតែគាត់ផ្សារជាប់នៅក្នុងសង្គមនឹងបានមិនមែនបានន័យថាគាត់ទៅអាយុប្រពន្ធហ្នឹងគាត់ត្រូវអង្គុយអានសភៅប្រមានបានគាត់នឹងរហូតដូចแก่អញ្ចឹងតែដើម្បីឲ្យដឹងបានលឿនចាំបានលឿនគឺគាត់អាចទៅស្ដាប់គេសិននៅពេលថ្ងៃក្រោយគាត់អានប្រវត្តិសាស្ត្រឬអានអីមកឬបបផ្សោតកាយងារមកគឺគាត់អាចថាខ្ញុំនឹងធ្លាប់លើគេនេះគឺជាបទសਾអុតមួយដែលមិនងាយនឹងអាចអញ្ចឹង អ្នកដែលមានបបិសោត30 40ឆ្នាំ60ឆ្នាំរហូតដល់ក៏អាយុ60 80 70អញ្ចឹងណាមកនិយាយ sharing គាត់គាត់គ្នាទាំងអស់ហ្នឹងដូចនៅទីចាស់ជរាទេទី3គឺធ្វើឲ្យគាត់មានទឹកចិត្តអឺចេះអាហ្នឹងគោរពអ្នកដែលមានបបិសោតពោះជាងចាស់ទុំជាងហើយអឺចេះសម្លាញ់អឺនឹងអនាគតអញ្ចឹងអឺ តាំងចិត្តខ្មែងគឺយើងបណ្ដោះឯងគាត់មានអឹមចិត្តអវិជ្ជាវិជ្ជាមានច្រើនហើយនឹងចិត្តសម្ដងបណៃទាំងអស់ហ្នឹងគឺកើតឡើងនៅពេលដែលគាត់បានឃើញអឺបបសពតបតាប្លេបញ្ហាហ្នឹងគឺការទំនាក់ទំនងហ្នឹងហើយនឹងសាលារៀនមិញតែក្រុបក្រុងគាត់ហ្នឹងគឺសាលារៀនតែងតែផ្ដាល់នៅកម្មវិធីមួយចំនួនគឺយើងដើរមើលតាមធម្មជាតិដូចជា ការដើមនៅតាមអសូនស័កសូនស័កគឺយើងរៀនអំពីសัตว์មួយចំនួនថាតើសัตว์អីខ្លះគាត់ចូលចិត្តអីគាត់ចូលចិត្តអីគាត់អតตัวទានអីជាចំណីอาหารអីផ្សេងផ្សេងហើយសัตว์មួយចំនួនគឺកាច់សាហាវយើងអត់ពេលដែលយើងជួបវានៅថ្ងៃក្រោយជាងដើរប្រៃដែរអីគួរប្រយ័ត្នដូចនឹងអីគាត់អព្រោះអីខ្មែងខ្មែងខ្មែងមួយចំនួនគឺគាត់ចូលចិត្តសัตว์អញ្ចឹង បើសិនជាគាត់បានឃើញទេគាត់ឃើញតាមភាពដំណាក់ធំៗគ្នាបែបបាណិជ្ជកម្មការនិយាយស្តីចៃរំលែកបែបបផ្សាយប្រវត្តិសាស្ត្រតែបប៉ិនហ្នឹងគ្មានមួយចំនួនក៏អាចចូលចិត្តប៉ុន្តែគ្មានមួយចំនួនគឺអត់ទេគាត់ចូលចិត្តបែបដំណើរផ្សងខាងបែបធម្មជាតិអញ្ចឹងក៏ត្រូវដើឃើញថាសัตว์គាត់ចូលចិត្តអីក៏អាចរៀនបានលឿនជាងសពភៅបែបខន្តិបរຫານគាត់ថាសត្វនេះគឺជាសត្វរវ័យ នេះហើយគឺជាភាពខុសគ្នាហើយអមួយទៀតគឺគាត់ជឿចិនឲ្យនៅចំណែងមួយចំនួនដែលគាត់ជឿថាសัตว์នៅពេលយើងប៉ះវាវាមានធំខ្លឹមមនុស្សដោយសានចាមសានអីបើគាត់ហាមកយើងអញ្ចឹងហើយអយើងចង់ lain វាមិនយើងអត់គួរប៉ះវាទេពេលដែលវាធំខ្លឹមមនុស្សវាហោះទៅវិញក៏សានដូចគ្នានឹងក៏វាចាប់ដាក់អអា diskriminate អឺសត្វដូចគ្នានឹងខែវាចាចាចាប់តាមអឺធ្វើអញ្ចឹងទៅធ្វើបាទសត្វហ្នឹងវិញទេអញ្ចឹងគេអត់ទៅប៉ះវាទេមួយនឹងលែងអចាំងលែងវាគឺយើងកុំប៉ះវាបើយើងចាំងដាក់ចំណៃគឺដាក់ឲ្យឆ្ងាយកុំឲ្យប៉ះដៃក្លិនមនុស្សនឹងឯងដូចអញ្ចឹងទេអឺគឺជាការចំណៃចៃចំណេះមួយដែលតែងតែមានពីការសិក្សាពីសង្គមហ្នឹងហើយការសិក្សាពីភាពតាមដោះផ្ការការសិក្សាអំពីការដើមបន្លែធ្វើម៉េចបានយើងលោតពី ធកការធ្វើពីដើមទីនៃការធ្វើស្លាយធ្វើនឹងរហូតដល់ខ្លៃតិចបាយម្ចាស់របស់យើងនឹងអញ្ចឹងធ្វើឲ្យយើងចេះកោតសរសើរនៅស្នាដៃនិងសមត្ថភាពដែរគេបានធ្វើឲ្យយើងមិនមែនបានន័យថាពេលដែលយើងញញឹមយើងចូលចិត្តនឹងយើងអត់ចូលចិត្តទេអឺយើងអត់ចង់ញញឹមយើងទុកវាក្រវត្តចោលទៅអីអញ្ចឹងណាយើងអត់មានភាពមួយកោតសរសើរនៅស្នាដៃឬក៏អរគុណទៅលើអ្វីដែលគេបានធ្វើឲ្យយើងទេ ជ yeah. <laughs> tha... ាអាហ្នឹងគឺជាអ្វីមួយដែលខ្ញុំគិតថាការអបរំក្មេងនិងទឹកចិត្តនិងការរស់នៅទាំងអស់ហ្នឹងឲ្យគាត់បានឃើញមុនពេលគាត់រៀនពីសាលាទៅវិញគាត់អាចចងចាំបានល្អជាងអឺដែលឲ្យໄວ e គាត់បានឃើញបានបាទអឺទាក់ទងជាមួយនឹងការជ្រើសរើសមុខជំនាញសម្រាប់អឺ អឺសាករាតាហេតុអ្វីបានជាការជ្រើសរើសមុខជំនាញដល់ត្រឹមត្រូវនឹងមានសារៈសំខាន់តាមតេត້ອງដល់ការជ្រើសរើសមុខជំនាញដែរអឺត្រឹមត្រូវនឹងមានសារៈសំខាន់ដោយសារទីមួយបើយើងជ្រើសរើសមុខវិជ្ជាហ្នឹងអត់បានត្រឹមត្រូវទេហ្នឹងយើងអាចនឹងថាទៅរើសយកមហាវិទ្យាល័យមួយណែរៀនហើយបានត្រឹមត្រូវទេព្រោះអីសាកលវិទ្យាល័យប្រហែលជាគាត់មាននៅជំនាញរបស់គាត់ដែលលេខផ្លូវជាងគេដូចគ្នា ແລະខ្ញុំឧទាហរណ៍អឺដើម្បីកំណត់នៅមុខជារៀនបានទី1គឺយើងត្រូវដឹងថាអនាគតយើងចង់ធ្វើអ្វីបន្ទាប់ពីដឹងពីអនាគតចង់ធ្វើអ្វីហើយបានយើងកំណត់ថាខ្ញុំរៀនអ្វីមុខជានឹងបងបន្ទាប់ពីមុខជានឹងហើយកំណត់បានហើយបានខ្ញុំទៅសុយថាមុខជានឹងລະវៃជាងគេគឺនៅសកលជីវ লাই មួយណាដែលគាត់រៀន ហើយគាត់ចេញមកហ្នឹងមានការងារធ្វើខាងផ្នែកហ្នឹងច្រើនជាងគេបំផុតហើយគាត់ល្បីជាងគេគួរខ្ញុំរៀននៅក្នុងស្រុកឬក៏ក្រៅស្រុកទៀតអញ្ចឹងអញ្ចឹងគឺជាការដំណើរនៃការជ្រើសរើសខុសខុសគ្នាហ្នឹងទៅដូចយើងដឹងថាយើងរៀនមុខវិជ្ជាអ្វីអញ្ចឹងខ្ញុំត្រឡប់មកវិញខ្ញុំឧទាហរណ៍មួយគាត់ចាំងខ្ល้ายទៅជាមេធាវីមិនគាត់នឹងគាត់ដឹងថាអូខ្ល้ายទៅជាមេធាវីគេនឹងរៀនខាងផ្នែកច្បាប់ហ្នឹងអញ្ចឹងពេលយើងរៀនមហាវិទ្យាល័យ បងញ៉ាបាត់អឺគាត់នឹង search ថាគាត់ត្រូវដឹងមួយទៀតថាធ្នាក់អញ្ចឹងคล้ายទៅជាមេធាវីមួយគាត់ត្រូវមានបាក់ដុកនៅប្រទេសកម្ពុជាអញ្ចឹងគាត់ពេលអំឡុងពេលរៀនធ្នាក់បាក់ដុកហ្នឹងគាត់ត្រូវអាចទៅរៀនបាក់ដុកនៅសាលានៅប្រទេសណាប្រទេសណីម៉េចស្អិនជិគាត់នៅជំនឿជាតិខ្មែរគឺគាត់អញ្ចឹងคล้ายទៅជាមេធាវីមួយគឺគាត់ត្រូវរៀនមាន high school មានធ្នាក់បាក់ដុកហ្នឹងនៅប្រទេសកម្ពុជាទី1ទី2 ថ្នាក់បរិញ្ញាបត្រច្បាប់បងគាត់ជ្បាប់រៀនមូលវិជ្ជាច្បាប់ហើយអញ្ចឹងនៅនឹងនៅពេលគាត់រៀនមូលវិជ្ជាច្បាប់ហ្នឹងនៅថ្នាក់បរិញ្ញាបត្រក៏គាត់ត្រូវរៀនបរិញ្ញាបត្រនៅប្រទេសកម្ពុជាសិនតែជាថ្នាក់មូលដ្ឋាន1ដែលគាត់គួរយល់ដឹងថាអឺវាចាំបាច់វាជាគ្រឹះមួយដែលយើងអឺត្រូវរៀននៅប្រទេសកម្ពុជាយើងសិនតមកទៀតបានជាគាត់គាត់ថានៅត្រឹមប៉ុណ្្នឹងឲ្យគាត់ចេញធ្វើការរយៈពេល2-3ឆ្នាំដើម្បីដកបបស្អាតនឹងហើយ គាត់ចង់ប្រឡងខ្ល้ายទៅជាមេតាប៊ីដើម្បីចូលរៀនមកតាមនៅគណៈវិទ្យាសាស្ត្រនឹងបកគាត់ឬក៏គាត់នឹងបន្តយកជំនាញបន្តទៅဌាណៈអនុបណ្ឌិតនឹងអាចទៅក្រៅប្រទេសបានបន្ទាប់ពីဌាណៈបរិញ្ញានឹងនៅក្នុងស្រុកយើងចឹងឲ្យဌាណៈអនុបណ្ឌិតឬក៏ဌាណៈបណ្ឌិតឬក៏ធនាអា វគ្គសាជ្រាវណាមួយឬកវគ្គម្ដងម្ដងគាត់អាចទៅយកនៅក្រៅប្រទេសបានរយៈពេលខ្លីរយៈពេលវែងអីតាមចិត្តរបស់គាត់ប៉ុន្តែថ្នាក់បញ្ញាប័ត្រមួយគឺជាថ្នាក់មូលដ្ឋានអឺក្នុងការឈានទៅប្រឡងនៅគណៈវិជីវៈជីវៈជំនាញទវិហ្នឹងអឺគាត់ចាំបាច់ត្រូវរៀននៅក្នុងស្រុកសិនមានបញ្ញាប័ត្រនៅក្នុងស្រុកសិនអឺថងចំណុចហ្នឹងបើសិនជាអឺយុវជនយើងដែលគាត់ត្រូវរើសមកជារៀនហ្នឹងគាត់អត់ដល់អញ្ចឹងឯង ដែលរបស់គាត់គឺរៀននៅស្រុកគេប៉ុន្តែគាត់ចង់ផ្លាស់ទៅជាមេធាវីសម្រាប់លេងឋានៈបញ្ញានេះគាត់ប្រឡងជាប់ទៅរៀននៅប្រទេសផ្សេងប៉ុន្តែគាត់រើសយកមុខវិជ្ជាអីដែលអព្ភពន់ទី1មុខនោះរើសមុខវិជ្ជាខុសមួយហ្នឹងគឺនឹងអនុអាចសម្រាប់គំរងរបស់គាត់នៅក្នុងអនាគតខ្ល้ายជាមេធាវីនឹងទេទី2បញ្ញាបត្រក្រៅស្រុកហ្នឹងគឺជាងអនុអាចទទួលស្គាល់គាត់ហ្នឹងឲ្យមកប្រឡងមេធាវីបានទេ ចាញ mm. ់គាត់ត្រូវអឺមករៀនបញ្ញាប័ត្រនៅក្នុងស្រុកសិនដើម្បីអឺគាត់គ្រប់លក្ខខណ្ឌទីមួយគឺគាត់មានអឺឋានៈវិទ្យាល័យចប់បាក់ឌុបនឹងជាខ្មែរទី2គឺគាត់ត្រូវជាបញ្ញាប័ត្រនៅស្រុកខ្មែរបន្ទាប់មកទៅគាត់អាចបន្លងក្នុងក្របក្របខណ្ឌនឹងដើម្បីចូលរៀននៅក្នុងគណៈមេតិវីនឹងបានខ្ញុំឧទាហរណ៍នឹងមួយបើសិនជាបងអូនសម្រេចចិត្តខលថានៅក្នុងវិទ្យាល័យបងអូនគាត់ថានឹងទៅស្រុកគេហើយរៀនចប់វិទ្យាល័យប៉ ហើយត្រឡប់មកវិញបងប្អូនគាត់ថាអញ្ចឹងខ្លាំងដូចជាមេទៅវិញវាថយក្រោយដូចជាថ្នាក់ខ្ញុំអាចនិយាយបានមួយទៀតអនាគតខ្ញុំចង់ខ្លាំងដូចជាគ្រូបែបមានបងប្អូនមួយចំនួនគាត់គិតអញ្ចឹងហើយគាត់ high school ក៏រៀនចប់ធ្លៀងគាត់គិតថាខ្ញុំនឹង apply ទៅរៀននៅសົບគេហើយអញ្ចឹងថ្នាក់មូលដ្ឋានដែលជាបញ្ញាបត្រខាងផ្នែកចំណែកដឹងទូលើវិស័យវិជ្ជាសាស្ត្រហ្នឹងគឺគាត់បានរៀនក្នុងស្រុកតែទេ ហើយគាត់ទៅរៀននៅសរុបគេយកហ្មងវិជ្ជាទី1ទៅអញ្ចឹងវីអត់ដូចគ្នាទេគឺបងអូននឹងអាចទៅឡុកមករៀននៅថ្នាក់មូលដ្ឋានវិញនៅក្នុងថ្នាក់បរិញ្ញាបត្រនឹងនៅសកលផ្នែកវិញវិញវីខុសពីជំនាញអឺធុរកិច្ចមួយចំនួនដូចជាការរៀនគ្រប់ក្រងពាណិជ្ជកម្មកែរៀនតកតងនឹងការឌីហ្សាញរចនាប័ទ្មមួយចំនួនដែលយើងរៀននឹងហើយនឹងតកតងនឹងសំណងសถาปនកម្ម agency គឺគេគិតអំពីការកំណត់ឆ្នៃបដិទ្ធច្រើនអញ្ចឹងអឺមុខជាបែបអញ្ចឹងវិញត្រូវការឃើញឲ្យបានច្រើនដឹងឲ្យបានច្រើនហើយនឹងសិក្សាពីអវ័យដែលគេធ្វើនឹងឲ្យបានច្រើនអញ្ចឹងគុណណិតដែលទាំងអស់ហ្នឹងលឺពីក្នុងស្រុកគឺត្រូវរៀននៅក្រៅស្រុកអញ្ចឹងនៅពេលដែលទាំងក្នុងទាំងក្រៅស្រុកទើបអាចបូកចូលគ្នាទៅមានគុណណិតច្រើនដឹងច្រើនធ្វើបានច្រើនគេគិតថាយើងមានគុណណិតឆ្នៃបដិទ្ធអាចច្រើនជាង អ្នកដែលរៀនទៅនៅក្នុងស្រុកបាទខ្ញុំត្រង់ចំណុចហ្នឹងបន្តិចហេតុហើយបានជាយើងគួរតែទៅរៀននៅក្រៅស្រុកក្រៅប្រទេសអឺចាអឺបើសិនជាយើងនិយាយថាវាអាចជាគុណសម្បត្តិមួយដែរខ្ញុំអត់និយាយទាំងអស់ទេថាទៅរៀននៅក្រៅស្រុកហ្នឹងដឹងតែល្អអត់ទេបើយើងធៀបទៅវាមានគុណសម្បត្តិនិងគុណវិបត្តិរបស់វាមិនដែរបើថាហេតុអីបានយើងជ្រើសរើសទៅរៀនក្រៅស្រុក មឹងមួយបើសិនជាចំណងចំណោចិត្តចង់រៀននៅក្រៅស្រុកហើយណាអើយផ្លាស់ប្តូរមនុស្សម្នាក់ហ្នឹងមករៀននៅក្នុងស្រុកចង់រៀនល្អប៉ុណ្ណាក៏ដោយអារម្មណ៍របស់គាត់អត់ទៅនឹងទេក្តីសម័យវានឹងអាប់លូលូនទៅមុខទេអើយទីទី2លឺពីចំណងចំណោចិត្តបើហេតុជាជំនាញដែលគាត់ចង់ទៅចង់រៀននៅស្រុកគេហ្នឹង គឺគាត់គិតថាប្រទេសឯក៏ទៅនឹងគឺអឺវាអាចមានសក្តានុពលក្នុងការអឺសិក្សាពីចំណេះធ្វើនឹងបានច្រើនជាងនៅក្នុងស្រុកអឺតេកតងនឹងបច្ច័យកទេសបច្ច័យកវីជាទំនើបហើយនឹងអឺធនធានមនុស្សនៅក្នុងវិស័យនឹងនៅក្នុងស្រុកគេវាអាចច្រើនជាងនៅក្នុងស្រុកយើងទៅធ្វើហើយយើងបានទទួលនៅចំណែកនឹងចំណេះធ្វើនឹងពីអ្នកទាំងអស់គ្នានឹងបានច្រើនជាងនៅក្នុងស្រុក អឺអានឹងគេឯងនិយាយបានថាវាជាឱកាសគាត់ឃើញឱកាសអឺក្នុងការរៀនពីចំណេះដឹងចំណេះធ្វើហ្នឹងអាចច្រើនជាងក្នុងសិក្សាក៏គាត់ជ្រើសរើសយកការទៅសិក្សានៅក្រៅប្រទេសបងបាទអឺភ្ជាប់ពីអ្វីដែលខាងសាករាបានអឺចែកម្លេះខ្លះៗខាងដើមដែរតើតោងជាមួយនឹងការជ្រើសរើសហារបកឬក៏ធ្វើយ៉ាងម៉េចដើម្បីជាប់ហារបកសាករាមានអីបន្ថែមចំណុចសំខាន់ៗដើម្បីអាចអឺយុវជនឬក៏បងប្អូនដែលគាត់ចាប់ទី12 គ uh, uh, ាត់អាចជាប់អឺអាចប្រឡងយក៥ក៏បានកត្តាសំខាន់សំខាន់អឺទីមួយគឺបងអូនបាទសិនជាគាត់អឺអំឡុងពេលនេះគាត់នៅចាំឆ្នះថ្នាក់ដែលត្រូវប្រឡងបាក់ដបហើយគាត់មានកុំម្ដងចាំតរៀននៅស្រុកគេអ្វីដែលគាត់គួរត្រៀមខ្លួនទីមួយគឺគាត់ត្រៀមនៅឯកសារដែលខ្ញុំបាននិយាយគឺទីមួយជីវប្រវត្តិរបស់ខ្លួនយើងដែលអឺភាសាអង់គ្លេសដែលយើងតែងតែថាត្រៀម CV ជីវប្រវត្តិហ្នឹងគឺមិនមែនបានន័យថាត្រៀមតតយើងចូលធ្វើការបានគេត្រូវការទេមនុស្សម្នាក់គឺតែងតែមានជីវប្រវត្តិតតខ្លួនអញ្ចឹងការដាក់ពាក្យស្នើសុំទៅកន្លែងណាមួយចាប់ពីពេលហ្នឹងទៅគឺបងអូនត្រូវដឹងថាជីវប្រវត្តិគឺមានតម្លៃសំខាន់ទាំងការដាក់ពាក្យស្នើសុំទៅរៀនបន្តទាំងក្នុងនិងក្រៅស្រុកគឺបាទចង់បានអាហារូបករណ៍ទាំងអស់គឺយើងតែងតែសុំនៅជីវប្រវត្តិហ្នឹងឯងអញ្ចឹងយើងត្រៀមខ្លួនធ្វើឲ្យហើយ ពី២ជីវប្រវត្តិខ្ញុំឃើញថាបងប្អូនតែងតែសរសេរជីវប្រវត្តិអញ្ចឹងខ្ញុំគិតថាការសរសេរជីវប្រវត្តិរបស់ខ្លួនជាភាសាខ្មែរជាភាសាអង់គ្លេសគឺយើងត្រូវចេះធ្វើដល់ខ្លួនឯងដោយមិនមិនទៅប៉ឹងបែកនៅកន្លែងដែលយើងអាចជួលកុំព្យូទ័រគេឲ្យធ្វើឯងអញ្ចឹងចំនួនអ្នកដែលគាត់ស្នាក់នៅខេតមួយចំនួនគឺគាត់អាចសិក្សាពីគ្នាទៅវិញទៅមកពីកន្លែងដែលគាត់រៀនកុំព្យូទ័រហ្នឹងទៅគាត់អាចធ្វើនៅជីវប្រវត្តិរបស់ខ្លួន អញ្ចឹងនិយាយនេះគឺខ្ញុំមានបទពិសោធន៍តាំងដើមដោយសារខ្ញុំនៅកាន់ខាងផ្នែកក្រមហ៊ុនដែលគ្រប់គង្គសេវាកម្មខាងទុនធានមនុស្សមានអ្នកមួយចំនួនជីវប្រវត្តិរបស់គាត់គឺគាត់បង្កឲ្យអ្នកដទៃធ្វើទេទោះជាគាត់កំពុងទៅរៀនថ្នាក់បរិញ្ញាបត្រក៏ដោយអញ្ចឹងនេះជាការចែកម្លែកមួយថារៀនកំពុងទៅរៀនបាក់ឌុបនឹងក៏ដោយគឺយើងត្រូវសរសេរជីវប្រវត្តិនឹងខ្លួនឯងព័ត៌មានគឺអត់យ៉ាប់ទេគឺតែកទៅនឹងព័ត៌មានទូទៅរបស់ខ្លួនព័ត៌មានការសិក្សារបស់ខ្លួន តំណាទីគឺប័ណ្ណសោតដែលខ្លួនបានធ្វើប័ណ្ណសោតហ្នឹងមិនមែនបានន័យថាប័ណ្ណសោតអីបើគាត់នៅ High School នៅក្នុងគណៈវិទ្យាល័យចឹងប័ណ្ណសោតដែលបានចូលរួមការនិស្សិតមួយចំនួនតែយើងលើកទឹកចិត្តគាត់ថាបើសិនជាយើងអត់ដែរបានធ្វើទេយើងនឹងអត់មានអីសោះទេអញ្ចឹងបើសិនជាយើងដឹងថាថាទៅទេអាណាអ្នកទាំងអស់គ្នានឹងចូលរួមថាខ្ញុំគាត់តែធ្វើឲ្យមួយដើម្បីសោះទេនៅក្នុងហ្នឹងឲ្យមានប្រវត្តិខ្លួនឯងអញ្ចឹង ជាវាប្របបាត់ទីមួយគឺគាត់ត្រូវធានខ្លួនថានឹងមានទីទីត្រូវសេះនៅទឹះដែររបស់ខ្លួនឯងទឹះដែរនឹងគឺពីនៅក្នុងពាកសាសននៃអត្តន័យនឹងតាគាត់គួរសេះអ வை នឹងគឺជាទឹះដែររបស់គាត់មែនតែនថាមុនពេលទៅទៅគាត់បដាច់ងាអ வை អំឡុងពេលទៅគឺអំឡុងពេលរៀនគាត់នឹងបដាច់ងាថាខំប្រឹងរៀនយ៉ាងបែបហិចហើយនឹងទៅឡប់មកវិញគាត់សន្យាថានឹងធ្វើបែបហិចនៅក្នុងពាកសាសននោះនឹង ដោយខ្ញុំមកបានជួបផ្ទាល់បើខ្ញុំជាគណៈមេប្រយោគខ្ញុំអត់ជួបគាត់ផ្ទាល់ក៏ដោយគាត់ត្រូវសម័យខ្លួនឯងថាខ្ញុំជាបពេទ្យជនមួយមិនបាច់គេសួរតែខ្ញុំអាចសរសេរគាត់តាអានទៅដឹងថាម្នាក់នឹងហ្នឹងគឺគាត់មានភាពចាំងអឺបដិញ្ញាបែបណាហើយនឹងសន្យាថាត្រឡប់មកវិញនឹងធ្វើឲ្យໄວមួយជូនទាំងខ្ញុំខ្លួនឯងផ្ទាល់គ្រួសារខ្ញុំនិងសង្គមជាទាំងមួហើយនឹងប្រទេសទាំងពីរនឹងមានទម្រង់ទីបែបណាហើយ អ្នកគេចាំໄວ້ដែលការត្រៀមខ្លួនទៅលើឯកសារដែលគាត់គួរមានហើយលុបពីឯកសារទាំងពីរហ្នឹងជីវៈប្រវត្តិហើយនិងលិខិតសញ្ញាស្នើសុំគឺគាត់ត្រៀមខ្លួនផងថាភាសាគាត់នឹងគ្រូគ្រាន់ហើយនៅបើគាត់ຕ້ອງគ្រូគ្រាន់ទេក៏អាចរៀនសុំបន្ថែមហើយចុងក្រោយគេត្រៀមអីគេការអំឡងទៅត្រៀមហ្នឹងអ வை ដែលយើងធ្វើមិនញោមនិយាយហ្នឹងគឺត្រៀមក្នុងរយៈពេលប្រហែលថ្ងៃគឺយើងអាចធ្វើបានទេ អឺມັນអាចដល់រយៈពេលយឺតលយប្រហែលខែទេអញ្ចឹងបើសិនយើងត្រៀមមកមុននឹងហើយហើយអ வை ដែលយើងទៅធ្វើបតងនោះគឺអត់មានចាំអីទេគឺមើលនៅព័ត៌មានជំនាញនឹងថាតើអាហារូបករណ៍អាហារូបករណ៍ហ្នឹងក្រៅពីការដាក់ពាក្យបន្លងអាចដាក់នៅតាមណាទៀតព័ត៌មានគឺសំខាន់ខ្លួនបើយើងព័ត៌មានតិចគឺយើងកឹតក្នុងខ្លួនឯងថាឲ្យឱកាសខ្លួនឯងតិចបើយើងខំប្រឹងស្វែងរកនៅព័ត៌មាននៅតាមច្រាន គឺសមហើយនឹងការឲ្យឱកាសខ្លួនឯងឲ្យបានច្រើនជួយឲ្យការត្រៀមខ្លួននឹងតិចក៏ដោយអ្នកមួយចំនួនមើលព័ត៌មានមុនបានមកត្រៀមខ្លួនក្រោយវាអាចយឺតបន្តិចក៏ប៉ុន្តែណាអ្នកដែលមានព័ត៌មានច្រើនអញ្ចឹងគាត់តែមានក្តីសង្ឃឹមខ្ពស់ជាងអ្នកដែលអត់មានព័ត៌មានទោះត្រៀមមិនក៏ដោយអត់មានព័ត៌មានអាចចុងក្រោយមួយហ្នឹងគឺទឹកចិត្តមនុស្សអាចកម្លាំងជំរុញកតាជំរុញចាកតាជំរុញ នឹងខខគ្នាបងការត្រៀមខ្លួនទាំងអស់មិញភាសាអង់គ្លេសយើងឯងនិយាយបានថា we get chance ដែលអ្នកទាំងអស់គ្នាគាត់ថាវាជាឱកាសដែរមួយទេនោះណាពរមៀនគឺជា opportunity គឺជាពរមៀនគឺជាឱកាសមួយដែលអ្នកទាំងអស់គ្នាគេផ្ដល់ឱកាសឲ្យយើងព្រោះតែគេនឹងដាក់នៅលើការស្បស្ស្រាយពរមៀនហ្នឹងឲ្យយើងដឹង អីយើងទទួលបានពរមាណនឹងហើយបើយើងអាចបានត្រៀមខ្លួនយកឱកាសនឹងទេត្រៀមនៅអ្វីដែលខ្ញុំបានរាយរ៉ាប់ដូចជាឯកសារមួយចំនួននឹងទេក៏យើងអាចទទួលយកនៅឱកាសដែលគេប្រទ ahl ឲ្យនៅបានសម្រាប់សក្ការៈសក្ការៈនៅក្មេងសក្ការៈមានអាជីវកម្មខ្លួនឯងជាអ្នកជ្រើសរើសមុខជ្រើសរើសការងារជូនដល់ក្រុមហ៊ុនក៏ដូចជាអ្នកប្រឹក្សាខាងផ្នែកអាជីវកម្មនឹងធ្វើការជាច្រើនទៀត នៅក្នុងវ័យក្មេងតើសក្ការៈធួរយ៉ាងម៉េចដើម្បីអាចមានបတ်ពិសោធន៍បង្កើតនៅភាពជឿជាក់លើខ្លួនឯងបានទី1អឺខ្ញុំតែងតែផ្ដាល់នៅគោលគំនិតមួយថាអ្នកដែលអង្គុយនៅទល់មុខខ្ញុំតែជាអទេតជនក៏ដោយតែជាប َيْ កជនមករកការងារធ្វើក៏ដោយគាត់ត្រូវតែទទួលបាននូវជោគជ័យដោយបើយើងសហការគ្នារវាងខ្ញុំហើយនិងគាត់ហើយអាចទទួលបានជោគជ័យទេ អាយវាជាភាពអមួយដែលយើងអបបានជួយសង្គមដូចនេះអញ្ចឹងអំមិនម្លេះបានន័យថាខ្ញុំចូលរួមមួយគាត់ហើយវាអត់ចោគចៃទៀតគឺជាភាពបរាជ័យមួយយើងអត់កាត់ពីរឿងអវជិមមានអញ្ចឹងទេយើងគាត់ថាការចូលរួមរវាងចាប់ពី2អ្នកឡើងតទៅហ្នឹងគឺជារឿងមួយយើងកាត់ពីរឿងសង្គមឲ្យធំបន្តិចខ្ញុំឧទាហរណ៍ថាអឺខ្ញុំគឺជាក្រុមហ៊ុនជ្រើសរើសបកកម្លាំងតែក៏ចឹងដែរគាត់មកដាក់ពាក្យហ្នឹងគឺគាត់ចង់បានកាងារធ្វើ ហើយបើតែក៏មកមកនឹងអ្នកតួនោះពេទ្យជននឹងក៏អត់បានការងារធ្វើទេអឺខ្ញុំក៏អត់មានភាពជោគជ័យមួយក្នុងខ្លួនដែរតែបើក៏មានការងារធ្វើខ្ញុំខំប្រឹងប្រែងហើយដើម្បីរកការងារឲ្យក៏បានធ្វើគាត់ក៏បានការងារធ្វើខ្ញុំក៏សប្បាយចិត្តធ្វើឲ្យសង្គមទាំងមூគឺមានមនុស្សដែលមានការងារធ្វើទាំងអស់គ្នានេះគឺជាការចូលរួមទាំងអស់គ្នាມັນថាតែផ្នែកមួយនៃជីវិតឯកជនមួយទេ យើងត្រូវកាត់អ២ចំណ័យរួមមួយគឺថាបើយើងចាប់ពី2នាក់ឡើងទៅហើយណាយើងអាចជួយបានក្នុងសង្គមគឺជួយកាត់បន្ថយភាពអត់ការងារធ្វើក្នុងក្នុងសង្គមបានមួយអញ្ចឹងយើងត្រូវតាសម្ដែងនៅក្នុងកម្មដងធ្វើអាចជួយអានឹងអាចបានថាបដិជ្ញាថានឹងជួយគាត់ឲ្យរកការងារបានធ្វើតែជួយបានទេនេះគឺជាអភាពបដិជ្ញាចិត្តរបស់ខ្ញុំធ្វើឲ្យខ្ញុំមានចំណេះចិត្តលើខ្លួនឯងថាត្រូវតែធ្វើអាចបានត្រូវតែធ្វើអាចបាន ហើយមួយទៀតខ្ញុំមកយ៉ាង Tiếp គឺគាត់នៅទៅមុខខ្ញុំដូចគ្នាដែលគាត់មកជួបខ្ញុំដើម្បីស្វែងរកដំណើស្រាយហ្នឹងគឺដំណើស្រាយផ្នែកវិជ្ជាអាជីវកម្មនឹងការគ្រប់គ្រងមកគាត់ថាថងឱ្យគាត់អាចគ្រប់គ្រងអាជីវកម្មហ្នឹងហើយអាចមានដំណើការទៅមុខបានល្អអញ្ចឹងហើយបើសិនជាគាត់ជោគជ័យក្នុងផ្នែកវិស័យពាណិជ្ជកម្មរបស់គាត់ហើយនឹងការគ្រប់គ្រងគាត់បានល្អអាជីវកម្មគាត់នឹងលូនហើយនឹងរកចំណូលបានច្រើនខ្ញុំក៏សប្បាយចិត្តដែលអាចខ្ញុំជាអ្នកផ្តល់ប្រឹក្សាមួយមួយដែលជោគជ័យចំពោះគាត់ដូចគ្នា ហើយជារួមចំណុចរួមរបស់ខ្ញុំវិញគឺសង្គមជាទាំងមូលនិងរីកចំណានដូចគ្នាដែលថាអ activities តាទាំងមុំការបង្រៀនកបបានច្រើនរោគចំណូលជូនរដ្ឋកបបានច្រើនសង្គមយើងនឹងរីកចំណានដូចគ្នាអញ្ចឹងខ្ញុំគិតថាវាជាចំណុចមួយឆ្នះឆ្នះទាំងអស់គ្នាការសំរាយចិនការរីករាយទៅនឹងភាពជោគជ័យណាធ្វើឲ្យខ្ញុំមានជំនឿចិត្តថាអញ្ចឹងត្រូវតែខំផងផេងធ្វើឲ្យវាមានភាពជោគជ័យបែបអញ្ចឹង mà ยังอัพมีน่กำหนดវិជ្ជមានមួយជូនសង្គមដល់ធំនឹងទេគាត់តវិញពីរអ្នកយើងខែយើងចុចចៃក្នុងវិស័យតពីនេះរបស់យើងក្នុងវិស័យពាណិជ្ជកម្មរបស់យើងធ្វើម៉េចហៅចំនួនតខ្លួនយើងអីអញ្ចឹងហ្នឹងធ្វើឲ្យការខំប្រឹងប្រែងរបស់យើងហ្នឹងអត់អាចមានចំនួនច្រត់ឬខ្លួនឯងហ្នឹងធំធេងដល់ប៉ុណ្្នឹងឯងយើងគាត់ថាបើបរាជ័យធំតយើងពីរអ្នកទេតែបើថាយើងគិតរហូតដល់ចំនួនរួមដល់ធំខាងលើហ្នឹងបើបរាជ័យវាមិនមែនតយើងពីរអ្នកទេវានៅក្នុងសង្គមទាំងមួង អញ្ចឹងហើយក៏ខុសតែគេឈ្មោះមួយដែរអញ្ចឹងអត់ទេយើងថែតាំងអឺយកភាពជោគជ័យជារួមមួយធំគួនៅខាងលើសង្គមជារួមយើងនឹងមានជំនឿចិត្តមួយថាត្រូវតែធ្វើឲ្យបានបាទជាធម្មតាមនុស្សយើងមានភិប្ភ័យខ្លាចនៅក្នុងខ្លួនបាទអញ្ចឹងតាមបបោសសាសនាតាធ្វើយ៉ាងម៉េចដែរដើម្បីអាចទប់ស្កាត់ឬក៏កាត់បន្ថយភិប្ភ័យខ្លាចហ្នឹងចា៎ អញ្ចឹងដោយភាពផៃខ្លាចហ្នឹងខ្ញុំជួបជាច្រើនមិនថានៅក្នុងអមឡងពេការសិក្សាឬក៏ក្នុងអមឡងពេយើងធ្វើ activitiy អីទេអ្នកទាំងអស់គ្នាតែងតែសួរនៅសំនួរដូចបងចឹងថាអឺភាពផៃខ្លាចហ្នឹងណាខ្ញុំតែមានអត់ហើយបើមានវិញតើគួរធ្វើម៉េចអញ្ចឹងអឺស្ថានភាពបែបហ្នឹងខ្ញុំគិតថាមនុស្សយើងម្នាក់ៗមិនដែរមានអ្នកណាគេអត់ឆ្លង កាត់ដំណាក់កាលហ្នឹងទេក៏ប៉ុន្តែថាយើងធ្វើមួយយើងត្រូវកាត់ពីរឿងវិជ្ជាមានបានច្រើនថាបើសិនជាយើងធ្វើបានជោគជ័យបើយើងធ្វើឲ្យវាបានល្អទៅណាបើយើងនឹងមានកិច្ចយឺយើងនឹងមានមោទនភាពលើខ្លួនឯងឬក៏សង្គមទាំងមូលហ្នឹងគេនឹងកោតសរសើរយើងប៉ុន្តែនៅពេលដែលយើងបរាជ័យយើងត្រូវកាត់ថាការបរាជ័យឧទាហរណ៍នៅក្នុងជីវិត ២ដងបាណៃថាបើយើងអត់ងើបវិញយើងងើបបាន៣ដងបងបើយើងបរាជ័យ៤ដងគឺយើងងើបវិញបាន៥ដងមានន័យថាម៉េចដែរសក្ការៈបាណៃថាបើយើងខំប្រឹងងើបមកវិញណាបរាជ័យវានឹងទៅជាភាពជ័យជោគជ័យបើយើងថ្ងៃនេះមានជោគជ័យតែខ្ញុំឆ្លោតាដួល៥ដងបាណៃថាថ្ងៃនេះខ្ញុំងើបនឹងគឺងើបលើកទី៦ហើយបង ដ right <ta -truhaha ơi> ែលអាចបើមនុស្សយុទ្ធនេះគឺអមមានភាពជោគជ័យនៅក្នុងថ្ងៃនេះទេអញ្ចឹងមកពីក្រៅខ្លោពីក្រៅក្នុងខ្ញុំដែលថាមកមាននៅក្នុងថ្ងៃនេះមិនបានបញ្ជាក់ថាជោគជ័យរកគ្រប់ការងារទាំងអស់នឹងការក្តីសម័យទាំងអស់នេះបានបញ្ជាក់ថាបើសិនជាមានការដួលរបស់ខ្ញុំឬក៏បរាជ័យរបស់ខ្ញុំម្ដងជា2ដងហើយលេខទី3ខ្ញុំនឹងអបរាជ័យទៀតទេការគិតវិជ្ជមានមានចំណើ ការការជឿជាក់អឺលឺភាពវិជ្ជមានច្រើននិងភាពសប្បាយរីករាយអឺហើយវៃនឹងអាចកែប្រែមកល្អដូចនឹងការគិតរបស់អ្នកបើសិនជាបងគិតរឿងវិជ្ជមានច្រើនជាងអឺបងដួលឲ្យបងនឹងអត់ងើបមកវិញទេតែនឹងគិតដាក់វិជ្ជមានចា៎បងនឹងអាចបាក់ទឹកចិត្តចឹងធ្វើឲ្យការគិត តែបាក់ទឹកចិត្តពីយើងទៅហើយយើងក៏គិតថាជុំវិញខ្លួនយើងនឹងអាចដឹកណយវិញបាញ់នៅពេលដែលយើងជួបរឿងពិបាកជាងគេបំផុតយើងត្រូវគិតថាអត់យើងមួយអូវវិញនឹងអាចដាក់ទៅមុខតាមតិចយើងត្រូវគិតបដោលថាយើងគឺជាមនុស្សមាននំឡៃនៅក្នុងអំឡុងពេលដែលយើងជួបឧបសគ្គហ្នឹងអ្នកមួយចំនួនអឺក៏អាចគិតខ្លែងបន្តិចថាអឺនៅពេលដែលក៏ជួបឧបសគ្គឯងឯងអញ្ចឹងទៅ កកថាគាត់ឡែកមានតម្លៃដូច្នេះហើយអឺទោះជាអត់មានគាត់ទៀតក៏អត់អីដែរប៉ុន្តែអឺដើម្បីលើកទឹកចិត្តខ្លួនឯងអ្នកទាំងអស់គ្នាគាត់ថៃធ្វើអញ្ចឹងទេគាត់នៅពេលដែលគាត់បរាជ័យគាត់អីគាត់ថាកឹកថាមនុស្សជុំវិញខ្លួនទាំងអស់បើសិនជាអត់គាត់គឺអត់បានទេគាត់ត្រូវទទួលខុសត្រូវនៅក្នុងសង្គមនេះធំណាស់ទី1 យ៉ាងហើយក៏ទំនួលខុសត្រូវចំពោះក្តីស្រឡាញ់របស់បងប្អូនគ្រួសារជំនាញខ្លួនរបស់យើងទី2ការបោះបង់របស់យើងហើយនឹងការអឺលះបងមិនមែនលះបងទេគឺការ give up របស់យើងការបោះបង់ចា៎ការបោះបង់របស់យើងបើសិនជាយើងបោះបង់វាចោលយើងនឹងធ្វើអើយើងហាក់បីដូចជាយើងជាមនុស្សអាត្មានិយមដែលមិនបានកាត់ពីការបរាជ័យរបស់យើងនឹងជះអតិផលឲ្យអ្នកជំនាញខ្លួន កាន់លះបងប្អូនយើងនឹងគឺអត់មានតម្លៃពីមុនមកទេមកធំការបាត់បង់ធំថ្ងៃនេះទៅជាការអឺអាត្មានីញោមភៀវអាត្មានីញោមអាត្មានីញោមមួយដែលធ្វើឲ្យអ្នកទាំងអស់គ្នាក៏ធ្លាក់ទៅតាមគ្នាដែរអញ្ចឹងអឺប៉ាឡាជតិលើកទៅចាត់ខ្លួនឯងថាថ្ងៃនេះខ្ញុំឌួលអ្នកជំនាញខ្លួនរបស់ខ្ញុំហ្នឹងអាចត្រូវអាប់អោនកេតយួរទៅតាមការឌួលរបស់ខ្ញុំទេហើយអ្នកទាំងអស់គ្នាហ្នឹងគឺគាត់ឲ្យតម្លៃលើខ្ញុំ ខ uh, uh, ្ញុំត្រូវងើបឡើងមកវិញនឹងហ្នឹងគឺមានយើងទៅអាចមានអ្នកទាំងអស់គ្នាបានយើងត្រូវគិតពីរឿងហ្នឹងគឺយើងអាចបបងឲ្យໄວមួយទេទោះជាយើងបរាជ័យអីក៏ដោយទោះជាយើងដួលក៏ដោយមានភាពខុស lain យ៉ាងណាក៏ដោយថាបើអត់មានយើងគឺគេអត់អាចទៅទៀតទេគឺយើងនឹងនៅទៅនឹងគេហៅថាមនុស្សមាន leadership នៅក្នុងខ្លួនមានភាពក្នុងការដឹកនាំក្នុងខ្លួនទោះជាយើងមិនមែនជាឋានៈដឹកនាំក៏ដោយយើងត្រូវមានភាពជាឋានៈដឹកនាំមួយនៅក្នុងខ្លួន អរភាពជាអ្នកដឹកនាំនឹងបានន័យថាបើយើងអត់ទៅមុខទៀតអ្នកនៅពីក្រោយយើងអ្នកនឹងគេនឹងអត់ទៅមុខទៀតរួចទេអញ្ចឹងយើងនឹងឲ្យចម្លាញ់ខ្លួនឯងយើងអាចដារត្រំដួលម្ដងហើយយើងឈប់ទៀតយើងត្រូវទៅមុខទៀតបាទសម្រាប់សករាសុភមង្គលមានន័យថាម៉េចដែរសម្រាប់សករា happiness ញោមនៃ happiness សម្រាប់សករាខ្លួនឯងចាចំពោះខ្ញុំផ្ទាល់បើសិនជានិយាយអំពីថាសពៀតហានសុភមង្គល happiness គឺការឡើងពី ភាសសវ័យរីករាយប្រចាំថ្ងៃនឹងឯងអឺរួមចូលគ្នាច្រើនទៅនឹងហាយតាមសុភមង្គលខ្ញុំឧទាហរណ៍សុភមង្គលគឺការឡើងអឺពីច្រើនផ្នែកទី1គឺយើងអាចនិយាយបានថាសុភមង្គលកើតចេញពីខ្លួនមនុស្សម្នាឯងខ្លួនឯងផ្ទាល់បើយើងកត់ថាខ្លួនឯងបង្កើតនៅភាសសវ័យរីអឺឲ្យជួនខ្លួនឯងបានទៅយើងអាចជួយនៅអ្នកជុំវិញខ្លួននឹងឲ្យមានសុភមង្គលបានដូចគ្នា អានឹងទី1អញ្ចឹងយើងត្រូវសបាយរីរាយពីខ្លួនឯងទៅសិនទី2តើយើងកាត់រឿងអីកណ្ដាល់តែខ្ញុំនិយាយមិញថាតើយើងរៀងកាត់រឿងអីកណ្ដាល់បើយើងមានភៀវជាអឺអញ្ញងមានការភៀវជាអ្នកដឹកនាំនៅក្នុងខ្លួនរបស់យើងហើយហ្នឹងគឺយើងតើជកាត់រឿងអីកណ្ដាល់យើងត្រូវរឹងមាំមានភៀវសបាយរីរាយអីការប្រកាន់គោចំហវិជ្ជមានរហូតពីយើងទៅម្នាក់សិន យើងអាចបង្កនៅបរិយាកាសនឹងតជួនអ្នកជំនាញខ្លួនអ្នកទីពីរគឺគ្រួសារដូចជាឪពុកម្ដាយនៅក្នុងគ្រួសាររបស់យើងតរតអ្នកទាំងអស់គ្នាគឺគាត់មានភាពសវ័យរីរាយពីយើងតទៅគឺគេហៅថាគ្រួសារមួយដែលមានសភ័ក្កអង្គលដល់សភ័ក្កអង្គលបន្តមកទៀតគឺសភ័ក្កអង្គលនៅក្នុងសង្គមជាទាំងមូលនៅពេលដែលគ្រួសារមួយមានសភ័ក្កអង្គលនៅក្នុងសង្គមជាបានន័យថាខ្ញុំជាមនុស្ស បកគលមួយដែលສ້າງໃນເລື່ອງល្អនៅក្នុងສັງຄົມជູນກ루ຊາជູນສັງຄົມជាតិអញ្ຈັງສັງຄົມជាតិទាំងមូលក៏ຕຕួតបានໃນគេហត Harmony ទាំងອັນນັ້ນກໍສົບດົມរូម៉ានីចាសສົບດົມរូម៉ានីទាំងອັນគឺອັບເມນເລື່ອງໃນអ្វីមួយដែលອະវិជ្ជមានໃນក្នុងສັງຄົມទៀតទេອញ្ຈັງគឺຈັບດ້ານពីយើងຕົວວ່າຊັ້ນជាយើងជាមនុស្សវិជ្ជមានແລະບັງເກີບបានໃນສຸພາບມົງກົນមួយល្អຈံປູກຄົນយើងຈံປູກກ루ຊາយើង ហើយនឹងបង្កើតនៅសក្ដិដងរួមគ្នាជុំនូវសង្គមជាទាំងមូលដូចគ្នាហើយនេះហើយគឺជាសុភមង្គលមួយមិនមែនបានន័យថាការរស់នៅមួយការចេញពីខ្ញុំសវ័យរាយដល់ចំណុចទី2ការសវ័យរាយររបស់ខ្ញុំដើម្បីគ្រួសារខ្ញុំដល់កាត់ពីរឿងទីដល់ចំណុចទី3ដែលធំរួងនឹងដើម្បីគ្រួសារខ្ញុំ ខ្ញុំតែធ្វើអំពើមួយដែលអត់ល្អហ្នឹងចម្ពោះអ្នកដតៃដើម្បីក டை សុវ័យរបស់ครัวសាហ្នឹងអហ្នឹងអត់ជាសុភមង្គលមួយដែលអកើតឡើងបិញលេងបិញលេងចម្ពោះជីវិតមួយទេចា៎បាទភ្ជាប់ត្រង់ចំណុចដែលគុណភាពជីវិតវិញ life quality អសក្ការៈឲ្យនិយមនៃយ៉ាងម៉េចដែរគុណភាពជីវិតអចម្ពោះខ្ញុំគុណភាពនៃជីវិតអយើងខកគ្នាមួយដល់ថាលើពីសុភមង្គលដែលខ្លួនមាន យើងត្រូវធ្វើអ្វីៗដែលអឺអាចឯនាយបានថាគុណភាពជីវិតមួយក្រៅពីការរៀនការអំព្រោះនៅនៅក្នុងវិស័យកាងារហើយនិងអជីវកម្មហើយនិងជីវិតទាល់ខ្លួនបីហ្នឹងគឺត្រូវមានអមតូរ្យាភិមស្មើគ្នាយើងអាចនាយបានថាក្នុងមួយថ្ងៃគេអាចបង្កើតមក24ម៉ោង ជីវិតយើងយ៉ាងហើយមួយថ្ងៃយើងគិតថាយើងរៀនបានអាចបានប្រហែលម៉ោង8ម៉ោងអត់អជីវិតស្ងាត់តខ្លួនក្រំគ្រួសារឬការស្នាក់នៅការគេងការហូបចុកអាចបាន8ម៉ោងអត់មិនបានលើថាគេងបាន8ម៉ោងប៉ុន្តែជីវិតតខ្លួនហ្នឹងគឺការរស់នៅការញ៉ាំការគេងការអស្វ័យរ័យតខ្លួនអាចបាន8ម៉ោងអត់ ហើយនឹងការធ្វើការអាចបាន6 months ការធ្វើការអាចកាត់ចេញពីការរៀនសូត្រការរៀនសូត្រអាចកាត់ចេញពីធ្វើការអញ្ចឹងជីវិតនៃការរៀនសូត្រនិងជីវិតធ្វើការហ្នឹងគឺត្រូវមានលទ្ធផលអីពីកើតលទ្ធផលដល់យើងអាចនិយាយបានថាចង់បញ្ចប់នៃជីវិតបស់យើងអញ្ចឹងការរៀនសូត្រមិនមែនបានថារៀនដើម្បីតែធ្វើការហើយយើងចောက်អញ្ចឹងទេ អាយមួយមែនទេអាយអញ្ចឹងហើយបាទខ្ញុំគិតថាដើម្បីមានទស្សនវិជ្ជាឲ្យគុណភាពជីវិតនឹងបានល្អអឺម24ម៉ោងហ្នឹងគឺយ៉ាងហោចយងគិតថាយើងមានម៉ោងដែលយើងរៀនសង្កបតัวខ្លួននឹងអត់យើងមានម៉ោងដែលយើងធ្វើការនឹងអត់ហើយនឹងមានម៉ោងសម្រាប់តัวខ្លួនយើងនឹងអត់ស្មើស្មើគ្នាអត់បើអត់ស្មើគ្នាក៏មានថ្ងៃដែលយើងអាចសងគ្នាតវិញទៅវិញទៅមកបាននឹងដែរឬទេនេះគឺជាគុណភាពជីវិតមួយដែល អឺខ្ញុំគាត់ថាមនុស្សទាំងអស់គ្នាគាត់តែងតែប្រឈមគ្នាថាថ្ងៃនេះបើគាត់ធ្វើការបានច្រើនហើយថ្ងៃក្រោយគាត់អាចមានថ្ងៃដែលសងគ្នាវិញនៅអឺថ្ងៃគាត់អាចតํานាកសានលំហែកាយអឺដើរជុំគ្រួសារឬក៏អីចឹងអញ្ចឹងគុណភាពជីវិតបែបអញ្ចឹងដែលមានទស្សនវិជ្ជាបែបអញ្ចឹងខ្ញុំគាត់ថាជាគុណភាពជីវិតមួយដែលខ្ញុំចង់បានបាទ អបគណ្ច្រាណាជាចង្វាក់ក្រោយនេះសក្ការាមមានមតិយុបលឬក៏ជាសាយសម្រាប់ចៃជូនទៅដល់យុវជនកម្ពុជាហើយចម្ពោះខ្ញុំព្រោះបើសិនជាអឲ្យໄວតែខ្ញុំគិតថាពីមុនមកដល់ថ្ងៃនេះណាខ្ញុំគិតថាគួរតែចៃម្លែងហើយអឺអ្នកទាំងអស់គ្នាគិតថាវាមានអត្ថប្រយោជន៍ចម្ពោះអ្នកទាំងអស់គ្នាដែរនេះបើសិនជាបងបងប្អូនទាំងអស់គ្នាជាអ្នកដែលធ្វើការ សូមបងប្អូនទាំងអស់គ្នាធ្វើជាបុគ្គលិកមួយដែលបកកែធ្វើការដើម្បីរៀនហើយនឹងរៀនសូត្រក្នុងភូមិរាជចំណារទាំងអស់គ្នាបើសិនជាបងប្អូនគាត់ comes ฟังធ្វើការថំតែជាបុគ្គលិកថំដេទេគឺគាត់បានទៅត្រឹមអប់បានទទួលក្នុងភូមិរាជចំណារនឹងរៀនសំបឋមទេគឺបានទៅត្រឹមប្រាក់ខែតិចតូចនឹងទេអញ្ចឹងហើយបើសិនជាបងប្អូនណែកំពុងតែកំពុងឲ្យ ព្រមគ្រុមប្រឡងបាក់ដុកនៅក្នុងខែទី12ខែ12នេះហើយអអូនបងប្អូនសូមជូនពរបងប្អូនឲ្យប្រឡងជាប់ទាំងអស់គ្នាហើយជឿនមុកឧស្សាហ៍រៀនឲ្យបានត្រឹមត្រើយហើយនឹងជឿននៅក្នុងអាហារូបករណ៍ដែលបងប្អូនចង់បានទាំងអស់គ្នាចឹងបាទអរគុណបងសង្ឃឹមថាការចែករំលែករបស់សក្ការៈនៅថ្ងៃនេះនឹងមានប្រយោជន៍ដល់យុវជនកម្ពុជាជាពិសេសគឺបងប្អូនដែលកំពុងរៀននៅវិទ្យាល័យ ហើយត្រៀមខ្លួនដើម្បីយករៀននៅសាកលវិទ្យាល័យក៏ដូចជាហត្ថប្រកបផងដែរព្រោះសិនលលុស្រីមានចំណាប់អារម្មណ៍ចង់ចែករំលែកបទសអលលនេះមកទៅដល់ការយុវជនលលុស្រីឯត្នតាមរយៈ Facebook Page ក្នុងពេលរាយបានព្រោះសិនបើយល់ថាការចែករំលែកពីខាងខ្ញុំពេញនេះមានប្រយោជន៍ លោកសូមអរគុណដែលជួយ subscribe និងចុច like និង share បន្តទៅដល់យុវជនកម្ពុជាផងដែរនៅក្នុងការវិទ្យភ្នំពេញរៀលក៏មានការសួរសំណួរខ្លះៗបន្តទៀតដែរទៅដល់វិក្កយបត្រនៅថ្ងៃនេះបាទកំហុសដែរអ្នកចងចាំបំផុតកំហុសដែលខ្ញុំចងចាំជាងគេបំផុតនឹងគឺការបើកខុសផ្លៃបាទការបើកខុសផ្លៃខុសផ្លូវចា៎យ៉ាងម៉េចដែរបាទបានន័យថាខ្ញុំជឿជាក់លើខ្លួនឯងថាផ្លូវដែលខ្ញុំថៃទៅនឹងគឺជាពិតជា ទៅដែរតែខ្ញុំថតទៅហ៎កំតែជឿជាក់ពេកធ្វើឲ្យខ្ញុំបើកខុសផ្លូវឡានហ្នឹងទេអូខេបាទពេលវេលាដែរនេះសុបាយបំផុតនៅក្នុងជីវិតពេលវេលាដែលខ្ញុំសុវ័យជាងគេនៅក្នុងជីវិតហ្នឹងគឺញោមអាចដំណើកំសាន្តទៅកន្លែងដែលមិនគិតថាគ្រួសារខ្ញុំគាត់អាចទៅជាមួយទេដូចឧទាហរណ៍អឺមវាចេកន្លែង adventure ខ្លាំងបាទ ចា hay tới ខ្ញុំគិតថាបើទៅទាំងគ្រួសារគឺប្រវត្តិក្នុងការដំណាំកសានបាយផ្សងព្រៃបែបអញ្ចឹងពួកអីវាគ្រួសារធ្នាក់ឡើងភ្នំចោះចូលព្រៃអញ្ចឹងតែនៅពេលដែលមកប៉ះខ្ញុំក៏អាចទៅបានជាមួយគ្នាហ្នឹងគឺជារឿងមួយដែលខ្ញុំពិតជាមិនគួរជឿក្នុងជីវិតថានឹងមានដំណាំកសានបែបអញ្ចឹងជូនគ្រួសារបាទបុគ្គលនៅលើពិភពលោកដែលអ្នកសរសើរបំផុតអឺបុគ្គលដែលខ្ញុំសរសើរជាងគេបំផុតហ្នឹងគឺអឺ អានសំសុរី way កោជានារីមួយដែលគាត់តស៊ូដើម្បីក្តីសុវ័យដើម្បីទិសដែរនៃជីវិតគាត់ទាំងគាត់ជួបនៅរឿងពិបាកវិបាកជីវិតច្រើននិងហានិភ័យនៅក្នុងជីវិតច្រើនក៏ក៏អត់បោះបង់ដែរគាត់ជាគំរូមួយសម្រាប់ខ្ញុំបាទបុគ្គលគំរូ3សម្រាប់សក្ការៈស្រី model ចា៎ អ uh, ញ pues so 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 ្ចឹងម uh, so ៉ូដណានៅក្នុងជីវិតខ្ញុំទី1គឺម្ដាយខ្ញុំតោះគាត់ជាមនុស្សស្រីមួយដែលពូកែមិនពូកែតែរឿងអាជីវកម្មទេគឺក៏ពូកែក្នុងការគ្រប់គ្រងជីវិតរបស់នៅក្នុងគ្រួសារធ្វើម៉េចឲ្យមានសុភមង្គលហើយនឹងទី3របស់គាត់នឹងគឺគាត់ជាមនុស្សស្រីមួយដែលគាត់អាចដណ្ណាកសានសងព្រេងទៅតំបន់ព្រៃភ្នំដែលគាត់ជា pro model មួយនៅក្នុងជីវិតខ្ញុំមែនអឹមទីមួយអឹមមនុស្សទី2គឺពូខ្ញុំផ្ទាល់អគាត់ជាមនុស្សមួយដែលទទួលបានជោគជ័យក្នុងផ្នែកការសិក្សារបស់គាត់តាំងពីក្មេងរហូតមកដល់ឥឡូវគាត់នៅតែអត់បោះបង់នឹងការសិក្សាទាំងគាត់មានការងារធ្វើមានគ្រួសារមានអីក៏ដោយអញ្ចឹងគាត់ឲ្យតម្លៃដល់ការសិក្សានេះគឺជាគំរូមួយដែលខ្ញុំគួរសិក្សាពីគាត់ ហ uh, uh, nhung... uh, ta um, uh, uh, ើយអឺអ្នកដែលចង់ក្រោយគេបំផុតដែលខ្ញុំគាត់ថាគាត់ជាគ្រូអើយខ្ញុំនៅតែឲ្យតម្លៃទៅគ្រូខ្ញុំម្នាក់ដែលគាត់ពីមុនមកដល់បច្ចុប្បន្នគាត់តែងតែឲ្យតម្លៃទៅលើសាសនាសាសនាបានន័យថាអឺតួជាគាត់រៀនពូកែយ៉ាងណាក៏ដោយហើយគ្រូសាសនាគាត់នឹងមានធនធានមានទាំងប្រកាសអីច្រើនក៏ដោយ ក៏ប៉ុន្តែការគោរពចាស់តំការគោរពនៅពុទ្ធសាសនានៅតាមទីសការៈទាំងអស់ហ្នឹងគឺក៏អត់ដែលចោលទាំងអស់គ្រប់វនទីទាំងអស់ហើយខ្ញុំគិតថានេះជាចំណុចមួយដែលយើងគោរពបានទៅតាមអវប្បធម៌របស់យើងទៅតាមសាសនារបស់យើងពីមុនមកណាຖືឲ្យអរិយធម៌យើងក៏បាត់បង់ហើយខ្ញុំពិតជាសរសើរនៅទឹកចិត្តគាត់ហើយខ្ញុំគិតថានៅអនាគតខ្ញុំក៏ត្រូវធ្វើឲ្យបានដូចគាត់ដែរបាទមហាសទ្ធិ3រូបដែលអ្នកសរសើរបំផុតនៅលើពិភពលោក អ <laughs> ីទី1គឺខ្ញុំបតជាពេញចិត្តនៅ Mr. Jack Ma ដែលអឺខ្ញុំពេញចិត្តនៅជីវភាពដែលគាត់តស៊ូពីដើមទីមកអឺបញ្ហាបច្ចុប្បន្នដែលគាត់ជួបគឺជារឿងផ្សេងប៉ុន្តែអ្វីដែលគាត់ចង់មែនថាគាត់តស៊ូពីមុនមកហើយនឹងតាមការស្រាវជ្រាវអានរបស់ខ្ញុំគឺខ្ញុំពេញចិត្តនៅការតស៊ូអឺពីបាត់ដៃតាទេរបស់គាត់រហូតដល់គាត់មានថ្ងៃនេះអឺ តោះមកទៀតហ្នឹងគឺខ្ញុំបែងចិត្តនៅកំណត់ច្នៃបរិបទរបស់អឺសាក់វដនៅគាត់ហងាយជា follow របស់ Facebook ចាអឺខ្ញុំសរសើរដែរសារគាត់គ្មេងក៏មានភាពច្នៃបរិបទក៏មានអឺគុណណត់ទៅតងនឹងការរករ oe នៅអវ័យថ្មីបច្ចេកកវជាអាចបំលែងទៅជាអាជីវកម្មមួយដែលអាចគ្រប់គ្រងទូទាំងពិភពលោកបានផ្ដោតនៅកន្លែងជាកន្លែងផ្ដោតនៅព័ត៌មាននឹងចែកចម្លងដល់អ្នកទាំងអស់គ្នា អីអ្នកទី3តែខ្ញុំគិតថាគាត់ក៏លបិនៅលើពុក្រហ្នឹងគឺប្រាក់បាតចៃវរមន្តី7ដែលខ្ញុំគិតថារាល់ថ្ងៃគឺយើងអាចឃើញពលរវិញ្ញអីជារូបភាពចក្ខុស្នែងរបស់គាត់ទេអឺសំបីតារូបថតអញ្ចឹងមានត្រង់រូបចាមានត្រង់តរូបថ្មដែលខ្ញុំមើលឃើញតែគេឆ្លាក់ជារូបគាត់ទេក៏ប៉ុន្តែខ្ញុំអាចគិតឃើញបានថា រោងកគ្រប់កន្លែងទាំងអស់ដែលយើងបានទៅណានៅលើពិភពលោកដែលខ្ញុំបានទៅគ្រប់កន្លែងទាំងអស់ខ្ញុំអត់បានកោតសរសើរថាហេតុអីបានគេអស់ចាយយ៉ាងហ្នឹងដូចពេលដែលខ្ញុំឃើញអង្គគាត់នៅពេលដែលខ្ញុំໄປខ្មែងហើយខ្ញុំតੈចង់ចាំថាផ្លែយើងធ្វើអញ្ចឹងបានដោយសារមានភៀបដឹកនាំរបស់ជិវរមន្ទីរទីវាអញ្ចឹងដូចគ្នាអញ្ចឹង អរព្រះបានចៃវររម្យទី7ក៏គេជាគំរូមួយនៅក្នុងសង្គមយើងជាតង្វល់ជាវីស័យគឺខ្ញុំគិតថាអ្នកទាំងអស់គ្នានឹងចង់ចាំគាត់ដូចខ្ញុំដែរបាទក្រុមហ៊ុន3ដែរអ្នកសរសេរបំផុតក្រុមហ៊ុន3ដែរខ្ញុំសរសេរបំផុតទី1គឺ Apple នៅលោកហ្វូឡុងហ្នឹងតួជា Steve Jobs គាត់ អឺបានចែកឋានហើយក៏ខ្ញុំគាត់ថាវានៅមានភាពអាប់ដេតឡើងមកតទៀតហើយអ្នកទាំងអស់គ្នាតាំងតចងចាំអ្នកដែល Founder នឹងទេនឹងគឺជាអ្វីដែលខ្ញុំសរសាថាមនុស្សទៅស្នាដៃនៅហឹមយ៉ាអឺបន្តមកទៀតគឺខ្ញុំតាំងចោលសានៅក្រុមហ៊ុនក្នុងស្រុកបែបយ៉ាងរបស់អឺអ្នកអង្គការកិត្តិមិត្តបាទរយាគ្រុបដែល តាំងពីមុនមកដល់បច្ចុប្បន្នគឺខ្ញុំតែងតែលឺនៅកិច្ចប្រជុំរបស់គាត់ហើយអឺក្រុមហ៊ុនរបស់គាត់មានស្ថានភាពល្អធំហើយមានភាពរីកចម្រើនតាំងពីខ្ញុំគាត់ថាខ្ញុំអនាគតអត់មានក្តីសង្ឃឹមធំប៉ុណ្ណឹងមកកើតក្រុមហ៊ុនធំប៉ុណ្ណឹងមែនមិនតែគឺជាភាពរំមួលមួយផ្ដាល់នៅទឹកចិត្តជូនខ្ញុំដូចគ្នាចា៎អញ្ចឹងអី ក្រុមហ៊ុនទី3ដែលខ្ញុំគិតថាវាជាក្រុមហ៊ុនមួយដែលខ្ញុំអាចចង់ចាំជាងគេបំផុតដែរអឺគឺជាក្រុមហ៊ុនតេត োন ទៅនឹងវិស័យគាត់ជួយទៅលើទេសចរក្នុងស្រុកដែររក្សានៅវប្បធម៌អរិយធម៌បានរហូតមកដល់បច្ចុប្បន្នហ្នឹងជា বিষয় គឺវិស័យអរិយធម៌អឺវប្បធម៌ដែលពាក់ព័ន្ធនឹង eco tourism ចាដោយប្រភេទ ប <ciser Zum voi> <aisama> <negousse application> <ciser> ែបក្រុមហ៊ុនអញ្ចឹងគឺខ្ញុំកម្មសរសើរគាត់ប៉ុន្តែខ្ញុំកម្មមិនគិតថាវាមិនមានតែក្រុមហ៊ុនមួយក្នុងស្រុកដែរបាទបាទប្រទេស3ដែលអ្នកចង់ទស្សនាបំផុតប៉ុន្តែបែបដែរខ្ញុំចង់ទស្សនាបំផុតទី1គឺខ្ញុំចង់ទៅអេស៊ីបព្រោះអីយ៉ាខ្ញុំគិតថាអេស៊ីបគឺជាប្រទេសមួយដែលមានអព្ភវឌ្ឍិរយធធយូរលងណាស់ហើយដែលហែលក៏មានអជាយវធដែលខ្ញុំចង់ទៅឃើញ ចឹងណ៎ហ្នឹងគឺជាប្រទេសទី1ដែលខ្ញុំចង់ទៅហើយទី2ខ្ញុំចង់ទៅអាហ្វ្រិកាអាហ្វ្រិកាខ្ញុំគិតថាវាជាប្រទេសមួយដែលអ្នកទាំងអស់គ្នានៅលើពិភពលោកគិតថាប្រទេសហ្នឹងណាកដៅប្រវត្តិរបស់នៅហើយប្រទេសហ្នឹងមានបរិយាកាសជំនាញហ្នឹងប្រវត្តិរបស់ស្ថានភាពអីក៏ប្រវត្តិដែរអញ្ចឹងខ្ញុំគិតថាគួរទៅយល់ដឹងតាមប្រវត្តិហ្នឹងប្រវត្តិបែបណា ច <laughs> ឹងយើងគួរតែឃើញម្ដងកុំឲ្យលើកតែគេនិយាយថាពិបាកពិបាកហើយយើងអត់ចង់ទៅហើយប្រទេសចក្រាដែលខ្ញុំចង់ទៅគឺខ្ញុំចង់ទៅអ៊ីតាលីអឺព្រោះអីអមខ្ញុំគិតថាគឺជាទីក្រុងមួយដែលវាមានភាពរ៉ូមែនទិកខ្លាំងវាមានប្រវត្តិនិងអកីជាច្រើនដែលខ្ញុំចង់ឃើញនេះគឺជាអ្វីដែលខ្ញុំចងចាំបាទ រឿង៣ដែលអ្នកចង់ធ្វើបំផតឲ្យມັນតបានធ្វើរឿង៣ដែលខ្ញុំចង់ធំបំផតឲ្យມັນតបានធ្វើទី1ខ្ញុំចង់អឺសកម្មភាព skydiving អឺនឹងការលោតឆត្រយោងពីលើអាកាសមកវាជាក្តីសំៃមួយខ្ញុំគិតថាមុនអាយុខ្ញុំ40ខ្ញុំត្រូវធូរឲ្យបានប៉ុន្តែខ្ញុំអត់តបានធ្វើវាទេចាអឺទី2អ្វីដែលខ្ញុំចង់ធ្វើ អឺញោមបង្កើតចង់បង្កើតនៅរមណីយដ្ឋានមួយដែលស្រស់ស្អាតដោយការថែរក្សាធម្មជាតិអឺទាំងអស់ទុកនៅធម្មជាតិទាំងអស់ប៉ុន្តែធ្វើមិនឲ្យមានបង្កឲ្យមានភាពងាយស្រួលដល់អ្នកទាំងអស់គ្នាអាចទៅតํานានកំសាន្តហើយស្កាត់ទីតាំងនឹងបង្កើតបែបអញ្ចឹងគឺជាអាចនិយាយថាជាក្តីសម័យមួយជាសកម្មភាពមួយដែលញោមតបបានធ្វើតែញោមមានគំនិតម្ដងចង់ធ្វើ តម្លៃចំណាយចុងក្រោយរបស់ខ្ញុំហ្នឹងគឺខ្ញុំចង់បង្កើតនៅអាជីវកម្មមួយដែលត text ទៅនឹងចំណងចំណូលចិត្តរបស់ខ្ញុំໂດຍជាការបង្កើតនៅអមតែនិយាយបែបដូចជាហាងកាហ្វេដែលមានលក់ទាំងไอស្ក្រ ීම් ទាំងកាហ្វេនៅតាមហួតสมบัติដែលអ្នកទាំងអស់គ្នាគាត់គិតថាជាកម្លាំងដែលផ្ដាច់សិភើពីក្បាលដែលអ្នកចង់អាន how to win your friend okay ah ហើយបន្តអមព្រោះអីអមសិស្សថ្នាក់នេះគឺបាទសិនជាខ្ញុំអានតាមកម្របវាប្លមខ្ញុំអត់តបានអានទេបន្តខ្ញុំអានតាមប្លរបស់វាអានតាមកម្រប cover របស់វាហ្នឹងគឺគេនិយាយថាអមការនិយាយឲ្យឈ្នះអ្នកដែលនៅក្នុងមុខអ្នកគឺបានន័យថាអ្នកបង្កើននៅចំណែកដឹងនិងសមត្ថភាពរបស់ខ្លួនឲ្យឈ្នះគេដែរអញ្ចឹងខ្ញុំពេញចិត្ត ហើយសុភ័តិទី2គឺអឺ what is your need បានន័យថ <whisper> <up, yoon> <whisper> <whisper> ាអអ្វ yeah, ីទៅជាត <whisper> ម anyway, ្រ uh, <whisper> ូវការរបស់អ្នកនៅទូមុខហ្នឹងអពេលដែលអ្នកដឹងពីតម្រូវការរបស់អ្នកទូមុខហ្នឹងគឺអ្នកគឺជាមនុស្សមួយដែលយល់ដឹងពីសង្គមពិភពលោកទាំងមូលយើងនិយាយទៅគឺអាចជួបគ្នាអញ្ចឹងយើងអត់យើងអត់ឯកោនៅក្នុងសង្គមហ្នឹងបាទឈ្មោះអាហារ3មុខដែលអ្នកមិនចង់ញ៉ាំអឺមិនចេះញ៉ាំ មិនចេះញ៉ាំទី1ខ្ញុំអត់ចេះញ៉ាំប្រហុកទេចាអឺទី2គឺខ្ញុំអត់ចេះញ៉ាំត្រីចំហុយទេអឺទី3គឺខ្ញុំអត់ចូលចិត្តញ៉ាំក្តាមទេបាទពីបាបមកអូខេពេលចុងក្រោយដែរអ្នកយំពេលចុងក្រោយដែរខ្ញុំយំអាយខ្ញុំភ្លេចបងតាំងពីខ្ញុំនៅក្មេង ខ្ញុំធំទៅលែងយំតើអ្វីដែលអ្នកខ្លាចបំផុតអ្វីដែលខ្ញុំខ្លាចបំផុតខ្ញុំខ្ញុំខ្លាចបំផុតគឺខ្ញុំខ្លាចការបាត់បង់មនុស្សដែលជាទីស្នេហ៍ជំវិញខ្លួនរបស់ខ្ញុំអ្វីដែលជាទេពកោសល្យសម្ងាត់របស់នេះ secret talent អ uh, ឺ secret talent របស់ខ្ញុំនឹងគឺខ្ញុំលឺពីជំនាញហើយតែខ្ញុំមានក្នុងការគ្រប់គ្រង ព <neum> ីនៃកម្មហងាយຫນຶ່ງគឺខ្ញុំច ო ចិត្តធ្វើឲ្យអ្នកជុំវិញខ្លួនសបាយរីងបាទសូមប្រាប់ពីអ្វីដែលអ្នកផ្សេងមិនដឹងពីនេះអ្វីដែលអ្នកផ្សេងមិនដឹងពីខ្ញុំហ្នឹងគឺគេអាចដឹងថាខ្ញុំអត់ចេះញ៉ាំត្រីទេប៉ុន្តែអឺត្រីជាផ្នែកមួយនៃអាហារដែលល្អប៉ុន្តែឲ្យតែត្រីគឺខ្ញុំអត់ចេះញ៉ាំទេអូខេបាទសិពទៅពីក្បាលដែលអ្នកចង់ណែនាំ អឺសភា២ក្បាលដែលអ្នកខ្ញុំចង់ណែនាំទី1ខ្ញុំគិតថា what is her need and his needs សភានោះគឺគាត់ណែនាំអំពីថាតើនៅពេលដែលយើងចង់និយាយចង់រស់នៅជាមួយអ្នកដែលនៅក្បែរយើងម្នាក់ទៀតパនើហ្នឹងគាត់ចង់បានអ្វីគាត់អឺពេញចិត្តអ្វីហើយនឹងយើងអាចធ្វើអ្វីបានជូនគាត់ ចឹងអឺវាគឺជាសភៈអង្គរមួយដែរអញ្ចឹងបើសិនជាគាត់អានហើយគាត់បတ်ជាកត់ថាសភើហ្នឹងល្អដូចគ្នាហើយសភើមួយទៀតគឺ travel around the world in 80 day មានន័យថាសភើហ្នឹងគឺវាមានអាយុការយូរហើយឲ្យនិយាយអំពី termic គាត់អាចដំណើរកំសាន្តមាន deadline មួយក្នុងរយៈពេលប្រហែលអាចដំណើរកំសាន្តជុំវិញពិភពលោកបានហើយគាត់ជួបនៅឧបសគ្គជាច្រើនមិនតែគេបោះបង់វាចោលទេនឹងបន្តដំណើរកំសាន្តហ្នឹងឲ្យទៅតាម អាយតាម long schedule ដែលគាត់បានដាក់ហ្នឹងអញ្ចឹងវាជារឿងមួយដែលធ្វើឲ្យមនុស្សមាន strong commitment បាទបាទតំបងមានល្អបំផុតដែលអ្នកធ្លាប់ទទួលបានអឺតំបងមានដែលល្អបំផុតអាយដែលខ្ញុំធ្លាប់ទទួលបានបានន័យថាអឺញាំបាយគេមួយពេលច្បាក់គុណគេមកជីវិតបានន័យថាអឺណែពេលគេធ្វើគុណលលើយើងមួយណាយើងកំគិតថាសងគុណគេវិញមួយ បានន័យថានៅពេលដែលយើងទទួលគុណពីគេហើយគេគឺជាមនុស្សល្អចំពោះយើងមួយជីវិតអញ្ចឹងយើងគួរតែគោរពកោតសរសើរគេតែបាទការសរសើរបំផុតដែលអ្នកធ្លាប់ទទួលបាន best compliment អ uh, ឺការសរសើរល្អដែលខ្ញុំទទួលយកបានពីមុនមក អាកេតាំងដែលសរសើរថាខ្ញុំជាមនុស្សស្អីតែគាត់មានភាពរឹងមាំហើយនឹងអាចធ្វើអ្វីៗបានដូចនៅព្រោះដែរបាទក្រុមហ៊ុនដែលអ្នកចង់វិនិយោគជាមួយក្រុមហ៊ុនដែលខ្ញុំចង់វិនិយោគជាមួយជាងគេបំផុតគឺក្រុមហ៊ុនដែលការតេកតងនឹងវិស័យអឹមអភិវឌ្ឍលឺអឹមរីសតមងលឺរមណីយដ្ឋានរមណីយដ្ឋានចាសការមកកើតរមណីយដ្ឋានផ្សេងៗគឺជាក្រុមហ៊ុនមួយដែលខ្ញុំមានកំណត់ចង់វិនិយោគជាមួយនេះបាទ អឺចុងក្រោយសក្ការៈកញ្ញាសក្ការៈនៅ10ឆ្នាំខាងមុខទៀតនៅ10ឆ្នាំខាងមុខទៀតខ្ញុំចង់អឺខ្ល้ายទៅជាអ្នកអឺវិនិយោគគេហៅថា Epson Investor ដែលវិនិយោគចូលទៅហើយយើងផ្ដាល់ជាកំណត់ផ្សេងផ្សេងប៉ុន្តែយើងជាអ្នកដែលអឺមិនប្រកបមិនបានចូលរួមមិនបានចូលរួមប្រតិបត្តិនៅក្នុងការគ្រប់គ្រងរបស់ក្រុមហ៊ុនទេក៏អាចដំណើរកំសាន្ត និងរោចំណោបានតាមរយៈការវីដេអូបែបហ្នឹងដែរបាទបាទអរគុណច្រើនបាទអរគុណ